រីកិរិយាអ្នកមកសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ្ញាយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយនឹងអញ្ចឹងនៅក្នុងថ្ងៃនេះគឺថ្ងៃចុងសប្តាហ៍សម្រាប់ថ្នាក់បរិច្ឆេទទី7របស់យើងនឹងមុននឹងចូលមេរៀនក៏ជូនបុណ្យកុសលញាតិញោមទាំងអស់គ្នាថ្ងៃនេះថ្ងៃបោសុតិសិលបានបូជាការៈពិព្រឹកមកនឹងពេលល្ងាចផងដែរចឹងសូមញាតិញោមទាំងអស់បានចំណែកបុណ្យកុសលទាំងអស់នេះផងចុះជាបច្ច័យរួចចាក់ផុតទុក្ខទាំងពួងសូមអនុមោទនាសាធុសសាាធុសសាាធសុាសាធុចាគណៈអគុណអគុណអគុណលោកចាណាខ្ញុំគណៈក៏សមការសមគេនបងចាស់គ្រូនិងសមជិតមុនធម្មញាធម្មធម្មតេថ្ងៃនេះបានថ្វាយទានប្រពសំពេលព្រឹកពេលថ្ងៃល្ងាចនេះបានគន់ភេតិយប្រសំចំនួន32ព្រះអង្គសំលឹកអង្គសត្វពេញចាក់គ្រូនឹងជួនធម្មញាធម្មតនឹងបានទស្សនៈវត្តវត្តគ្រីរំចាស់ផងដែរនឹងវិឆមណ្ឌលមហាបស្អញបន្ថាផងដែរសុភគិនបានចាក់គ្រូគ្រប់យ៉ាងសំធម្មញាធម្មតទាំងអស់បងអនចិត្តអនុមោទនាបងចិនបងខ្ញុំណាបានវិញហើយបានក្តីល្អនេះសូមអនចិត្តបច្ច័យនៃការរួចផាត់ចាក់ទុកធោះគ្រប់អនមានតែម្ចាស់សូមអនុមោទនាតាសាតាធុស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 ាធុអ្នកអពុជាគ្រូបាទនឹងឯងចឹងយើងបន្តមេរៀនបានស្ដាប់មេរៀនបន្តចឹងម្សិលមិញគឺអធិប្បាយទៅតាមដីកាចាដែលលោកប្រៀបដូចគុកហ្នឹងគឺគុកហ្នឹងគឺជារបស់ដែលដាក់ទោសភាជនៈសម្រាប់ទទួលសញ្ញាគឺប្រៀបដូចកំហុសជាហេតុនៃទោសហើយមកដល់សង្ខារហ្នឹងប្រៀបដូចចៅហ្វាយនាយដែលដាក់ទោសឬក៏ប្រៀបដូចជាអ្នកចិញ្ចឹមគឺចុងភៅណែជាហេតុនៃវេទនាចុងភៅនោះឯងរមែងចិញ្ចឹមដល់ច្រើនប្រៀបដូចជាអ្នកចិញ្ចឹមញោមយល់ហ្នឹងសាមញ្ញហ្នឹងតើបានបយល់បានពិចារណាថាម៉េចបានយកទៅគិតអត់នេះទៅបានមើលលោកចាស់កន្លែងហ្នឹងតាមកណាយល់ដូចថាប្រៀបធៀបដែលថាសង្ខារហ្នឹងប្រៀបដូចជាចៅហ្វាយនាយអញ្ចឹងបើសិនជាប្រៀបធៀបដូចថាកន្លែងជំងឺវិញគឺចង់និយាយថាសង្ខារហ្នឹងគឺជាអ្នកមិនតមជំងឺអ្នកដែលមិនតមជំងឺអញ្ចឹងมันសេចក្តីថានៅកន្លែងនេះព្រះអង្គប្រៀបធៀបថាសង្ខារនឹងជាច្បាយនេះនឹងបានន័យថាដូចឧទាហរណ៍ថាច្បាយនេះអ្នកចាត់ចែងអ្នកចាត់ចែងឲ្យយើងទៅធ្វើអីមួយអញ្ចឹងណាដូចប្រៀបធៀបថាពេទ្យឲ្យតមអញ្ចឹងលើកសប្តាហ៍
មុនមុនហ្នឹងថាពេទ្យឲ្យតមប៉ុន្តែដោយសារសង្ខារហ្នឹងដូចថាអត់តមអញ្ចឹងធ្វើឲ្យជំងឺហ្នឹងវាចេះតែឈឺអញ្ចឹងហើយកន្លែងចៅហ្វាយនេះហ្នឹងគឺជាអ្នកបញ្ជាកូនចៅបញ្ជានៅដូចបញ្ជានៅស្អីគេវេទនានឹងស្អីហ្នឹងលោកម្ចាស់ជាចៅហ្វាយហ្នឹងហើយអ្នកដាក់ទោសដូចថាត្រូវធ្វើអីធ្វើអីអញ្ចឹងណាជាចៅហ្វាយបជាឲ្យធ្វើរឿងហ្នឹងអញ្ចឹងលោកម្ចាស់ព្រោះបើប្រៀបទៅអ្នកជំងឺហ្នឹងគឺសង្ខារហ្នឹងគឺត្រូវតមមិនតែសង្ខារហ្នឹងអត់បានតមទេគឺជាអ្នកតាក់តែងអញ្ចឹងណាលោកម្ចាស់កណាយល់ចឹងនឹងខុសត្រូវណាអរគុណនៃនេះណាញាតិញោមធ្លាប់ជាចៅហ្វាយនេះធ្វើម៉េចបើកូនចៅធ្វើខុសហ្នឹងដាក់ម៉ោងឲ្យគាត់ទៅចូលធ្វើការម៉ោង7ហើយបើកូនចៅមកម៉ោង8ធ្វើម៉េចហ្នឹងដាក់ទូហលោកចាស់ដាក់ទូហអូយផាកវិន័យអីចឹងឬក៏ទូមានអីចឹងទៅហើយហេតុអីបានលើកសង្ខារនេះវាជាការដាក់ទោសហ្នឹងពីព្រោះសង្ខារហ្នឹងមានន័យថាជាគ្រឿងតាក់តែងខូចមកសង្ខារហ្នឹងឯងអត់ស្រួលទេសាងកំហុសច្រើនណាស់សង្ខារហ្នឹងហើយបើសិនជាសង្ខារហ្នឹងត្រឹមត្រូវយើងក៏មានតែដាក់ទោសឲ្យមានឲ្យរង្វាន់លើកទឹកចិត្តទៀតណាតាមធនាគារតាមអីណា CEO ឯហ្នឹងគឺគោលដៅរបស់ធនាគារហ្នឹងគឺថាឲ្យអតិថិជនខ្ចីលុយណាក្នុងម្នាក់ដូចគេឲ្យបញ្ចេញក្នុងមួយខែគេឲ្យម្នាក់40លានអញ្ចឹងអតិថិជនខ្ចីហ្នឹងឯងបានគឺសប្បាយចិត្តដែរណាមានប្រាក់បន្ថែមលើកទឹកចិត្តទៅទៀតទៅឧទាហរណ៍ក៏ធ្វើតាមគោលដៅបានអញ្ចឹងប្រឹងប្រែងអញ្ចឹងទៅនឹងក៏ធ្វើល្អអញ្ចឹងមានន័យត្រូវដាក់ទោសហ្នឹងប្រមូលភ្ញៀវបានរអតិថិជនបានអីអញ្ចឹងហ្នឹងឧទាហរណ៍ណាហើយដែលនេះអត់ទាំងអស់ធ្វើអីក៏មិនកើតហើយតែมันធ្វើតាមគោលការណ៍របស់គេគ្រប់លក្ខខណ្ឌរបស់គេរឿយរឿយគេព្រមានច្រើនដងគេដេញចេញហ្នឹងហើយយើងវាខាតមួយជាតិមួយជាតិហ្នឹងដោយសារតាក់តែងសង្ខារហ្នឹងខាតនៅខាតមែនតែនទៅទេវតាហ្នឹងឧទាហរណ៍ថាសាងបុណ្យណាបញ្ញាភិសង្ខារទៅកើតថាខ្ពស់ចុះទៅតោះសិតអីចុះនៅមានរដីអញ្ចឹងឬក៏ទី6បរណមិតវសវតីមិនទៅឋានជាមួយពួកមារហ្នឹងហើយ ទៅឋានមារវាយុវែងមែនតែនតែមារបបួលតែរឿងខុសហ្នឹងហើយសាងបាបនឹងបំបើមណានអីទៅអាហ្នឹងដូចដាក់ទោសនៃសត្វលោកអញ្ចឹងឲ្យស្ថិតនៅក្នុងវត្តដាក់គេថាអូកន្លែងហ្នឹងវាសុខវាស្រួលទៅនេះវាបង្កើតវេទនាណាចាំលោកលើកថាតែដាក់ទោសហ្នឹងគឺវាជាហេតុនៃវេទនាហ្នឹងគឺត្រង់ថាយើងត្រូវការសុខហើយត្រូវការសុខគឺត្រូវសាងហេតុនាំឲ្យបានសុខហ្នឹងឯងហើយសាងហេតុនាំឲ្យបានសុខមិនមែនសុខក្នុងព្រះនិព្វាននេះណាជាវេទយតាសុខមិនមែនសន្តិសុខណា
Đã anh chẳng về trời đã tổ. Ôi thế sang à phị sang kha nó mà miền vật đá nên trời tổ. Này, sang tổ ấy, miền sang sang trời ấy, sang tổ tâm đạo. Vật đã sang xa nên ấy chỉ nè đã tổ dưỡng. Này, chỉ cầm hoa bà dưỡng, chỉ tổ rồi bà dưỡng để cô ta đã tổ nó cầm. Tụi bay bon cả đời. Thì dân lọc sạc xa mà nó cứ xâm rạp bà nhà rồi bà dân thầm mà đá nông lô cây nó cứ thà ai không thử bọn thế này mà chặt bà dân lại sẽ bồ đá cơ sao không thử bọn thế đôi chỉ lục liền tốt chứ ta miền rồi luôn đi tốt nâng ở miền phót đi ai ta nâu miền sông khá tạ tài ở rồi luôn còn là tốt tích nhưng tốt sẵn tốt ngôn tờ bài dịp phúng tốt sẵn trầm sọc ở tệ tớ tết tốt thằng ọ này trở đã tốt thằng ọ vì tôi tại ọ sẵn khá nên tạ tài nhưng mà đón ọ kỳ lệ còn ả ra hạt tầm đón tớp ọ tốt chẳng ngồi khơi bà nhà nó ngồi thun tròn tiếng tiếng tạ tài anh có sọ nên cả đó có trở tệ tốt ở khơi tốt đài thử bọn nó mình chỉ bọn đã kìa mình đi có sọ đi xa xơ tôi tiên cái đó xa xơ cái đó thôi xa mà thi ọp rung cái đó cứ miền tự đào mà dạng quất bệnh nập bền nâng là loa cháu xa mấy cổ xa nâng có trời ca này nâng này đang chùm ra nhuộm bọn nâng thật phơ ấy đây bọn nâng có tàu đáy nè bọn nâng có tàu đáy này rồi bà à, hai cổ xa bày đuông hạ cổ tạ cổ xa bốn đuông có tàu đáy nè ăn miền đuôi luôn này nè và nè nâng cầm rạch dừng cupu tới các bạn sẽ đạp cái bàn bạn vô cái bàn á tại vậy đường tàu của bom hai cơ sở đường ấy nâng nước thầm đà nâng bị bồ để tiệt đấy nó mấy cái thuê bom là lớn nâng ai mà vậy đường tàu của bom hai cơ sở tiệt nâng bị bồ tại đường bất vi trần chẳng nè bỏ khơi tàu này sang khà thế ở trên trạm tộc bà này nơi tây tô trời cho bài này đã tô chẳng nơi tây sang cầm hoa chẳng nâng mà dạng tiền làm mấy nhau đây ta nâng mà dạng tiền mà dạng tiền nâng cứ lột này dây vì bệnh nâng chọn phơ mình nâng ạ à. Nhìn nhau miền trong phơ nó không thể hành trong phơ dùm rạp phơ ấy nhé trong phơ dùm rạp phơ ấy trong phát mẹ thơm hộp ơi hộp nó luôn chẳng bây giờ ba không trong chập phơ mà hộ chẳng nè trình châm nông tin ấy lục lục miền này thay mà nâng trồng phở chẳng miền này thay trồng phở cứ chùm núi ao nè nông tế nâng bàn ru chui trình châm này để lục bệt thay nè trình châm nâng đôi chỉ trồng phở về rồi trồng phở này thôi mà hộp chẳng nè nông tế nâng cứ bàn hộp ngành mình ngành nó lời trồng phở nâng này chẳng trồng phở nâng lục thay đôi chỉ nè trình châm cứ phở ấy ở dân ru bàn bò đi phố rồi sẽ trồng phở nâng này trong phơ nâng ai chỉ khi nhóm bầm ra để dân chùa bạc hai cái đây
ឬក៏អាចជាប្រពន្ធក្តីដែលគាត់អត់ទៅធ្វើការក្រៅគាត់ធ្វើម្ហូបឲ្យកូនឲ្យប្តីញ៉ាំអីចឹងទៅចឹងមកផ្ទះហ្នឹងគឺត្រូវការប្រពន្ធហ្នឹងឯងអ្នកធ្វើម្ហូបចុងភៅហ្នឹងអ្នកធ្វើម្ហូបដើម្បីឲ្យយើងរស់ហ្នឹងហើយចឹងដោយសង្ខារចឹងគឺឲ្យដោយចុងភៅចឹងជួយចិញ្ចឹមយើងឲ្យរស់តែប៉ុណ្ណឹងជួយទ្រទ្រង់ឲ្យយើងតាំងនៅក្នុងអត្ថភាពហ្នឹងតែប៉ុណ្ណឹងទេវាអត់មានអត់មានអីថាសំខាន់ក៏បានថាមិនសំខាន់ក៏បានគឺត្រង់ថាជួយយើងឲ្យរស់តែប៉ុណ្ណឹងទៅដែលយើងសប្តាហ៍ថ្ងៃដែលតាំងនៅបានហ្នឹងគឺដោយសារបុណ្យសមមកអញ្ចឹងទៅតាំងនៅបានដោយចុងភៅជួយចិញ្ចឹមយើងអញ្ចឹងតែប៉ុណ្ណឹងតែអត់មានអីបន្ទីបំផុតត្រូវស្លាប់ដដែលហ្នឹងហើយបានមករស់ប៉ុណ្ណឹងបន្ទីបំផុតកិច្ចអត់ផុតទាំងចុងភៅក៏ត្រូវស្លាប់ទាំងយើងបានបរិភោគអាស្រ័យចុងភៅហ្នឹងក៏ត្រូវស្លាប់ហ្នឹងហើយហើយតើទៀតលោកប្រៀបដូចវិញ្ញាណប្រៀបដូចជាការខុសព្រោះក៏បីត្រូវវេទនាបៀតបៀនហ្នឹងមកឃ្លាទៀតចូលទៅលើអ្នកបរិភោគហ្នឹងហើយអញ្ចឹងមករងខលមកសូព័មមានក៏រឿងពេតដល់ម៉ោងរៀនណាអញ្ចឹងតកតងទៅនឹងរឿងខុសក្នុងទីនេះគឺលោកលើកអំពីតកតងនឹងវេទនាហ្នឹងណែនាំឲ្យមានវេទនាអញ្ចឹងតើកាលណាមានវិញ្ញាណហ្នឹងហើយកំហុសតែងតែកើតមានព្រោះតែវិញ្ញាណហ្នឹងឯងព្រោះការដឹងអារម្មណ៍ហ្នឹងឯងទើបកំហុសកើតមានឡើងពីព្រោះមានវិញ្ញាណហ្នឹងឯងទើបនាំឲ្យមានការសោយនៅអារម្មណ៍ណាបើមិនមានវិញ្ញាណទេវេទនាក៏កើតមិនបានវិញ្ញាណជាចិត្តវេទនាជាចេតសិកវាជាសម្បយុត្តធម៌អញ្ចឹងត្រូវមានការកើតនិងការរលត់ត្រូវមានការបៀតបៀនរឿយរឿយអញ្ចឹងការបៀតបៀនហ្នឹងដូចជាការខុសដូច្នោះដែរហើយមួយទៀតលោកប្រៀបជាមួយនឹងអ្នកបរិភោគក៏បីព្រោះក៏បីត្រូវវេទនាក្លំចាំអនុគ្រោះហ្នឹងនេះមានន័យថាម៉េចញោមស្ដាប់ទៅដូចមិនសូវយល់អ្នកបរិភោគនៃត្រង់យល់តែនៃធរនឹងរៀងពិបាកពយល់បន្តិចហ្នឹងហើយពួកអ្នកបរិភោគគ្រាន់នឹងអង្គុយចាំហូបនឹងឯងក្លំចាំមើលណាតែឆ្អិនហូបហើយហ្នឹងហើយតែប្រៀបជាមួយនឹងប្រៀបមួយតោសរបស់ខាន់វិញមានន័យថាម៉េចព្រៀបធៀបឡើងកឹកឡើងវល់ហើយលោកម្ចាស់ការដៃព្រៀបធៀបហ្នឹងពិបាកនេះកន្លែងនេះដែលព្រះអង្គព្រៀបធៀបថាវិញ្ញាណព្រៀបដូចជាការខកបានន័យថាដោយសារតាវេទនាហ្នឹងសោយអារម្មណ៍ជាសោកជាទុក្ខអីអញ្ចឹងគឺថាវិញ្ញាណហ្នឹងវាគ្រាន់តែជាតួដឹងឯងហើយអាវេទនាហ្នឹងវាជាអ្នកក៏បាខូចសារំសោកទុក្ខលើធ្វើឲ្យវិញ្ញាណហ្នឹងចិត្តហ្នឹងវាដឹងហើយព្រៀបដោយអ្នកបរិភពព្រោះក៏បីវេទនាក្លំចាំអនុគ្រោះ
បានន័យថាការសោយអារម្មណ៍ហ្នឹងគឺថាក្លំមើលក្លំមើលមើលវេទនាចាំអនុគ្រោះទៀតអនុគ្រោះឲ្យមិនទេក្លំយ៉ាអត់អត់យល់ទេមានមានយមណាមើយល់យល់ថាម៉េចអូជ្រៅចឹងអញយមកណខណ្ឌ5ហ្នឹងឡើងវីវក់ឯងយល់មកដល់នេះនៅក្នុងខណ្ឌ5ក៏បយល់ជាង300ទំព័រនឹងយើងអានកាត់ខ្លះកាត់ជាងពាក្យកដាលមកហើយយកតែប្រហែលជា10ភាគរយនៃខណ្ឌនឹងមកនិយាយទេថាខណ្ឌ5ហ្នឹងស្រួលហ្នឹងតែមកមើលស៊ីជម្រៅហ្នឹងបានដឹងថាมันស្រួលហ្នឹងហើយអញ្ចឹងយើងអាត្មាយល់គឺដូចអ្នកបរិភោគព្រោះចាំព្រោះក៏បីត្រូវវេទនាក្លំចាំអនុគ្រោះវាទៅទៅពាក្យត្រង់ចាំអនុគ្រោះនេះប៉ុន្តែដែលអាចយល់បានត្រង់ថាតើកាលណាមានអ្វីដែលលោកពយល់ទាំងអស់ផ្ដើមមកទាំងអស់ហ្នឹងគឺលោកចង់សង្កត់ធ្ងន់រឿងវេទនាទាំងអស់យើងមើលតាំងពីលើមកណាហ្នឹងហើយតាំងពីរូបតាំងពីសញ្ញាតាំងពីវេទនាសង្ខារអីមកលោកពយល់អំពីនាំឲ្យវេទនាហេតុឲ្យកើតវេទនាអញ្ចឹងលោកចង់និយាយពីភាពលំបាករបស់វេទនាហ្នឹងណាហ្នឹងហើយលោកពយល់ត្រឹមតែរូបសញ្ញាសង្ខារនិងវិញ្ញាណចំណែកវេទនាលោកផ្ដោតទាំងអស់ហ្នឹងនាំឲ្យវេទនាពីព្រោះវេទនាហ្នឹងជាការឈឺអញ្ចឹងវេទនាហ្នឹងជាការស្រេកឃ្លានមិនអញ្ចឹងវាឈឺវាស្រេកឃ្លានវាត្រូវការអារម្មណ៍អញ្ចឹងដូចមនុស្សដែលអង្គុយចាំហូបបាយអញ្ចឹងព្រោះអីព្រោះវាឃ្លានបើអត់ឃ្លានហ្នឹងបាយមកហូបឆ្ងាញ់បណ្ណាស្មានតែចង់ហូបឯមន់ដុតឯណាត្រីដុតឯនៅថ្មៃមើលពេលល្ងាចក៏ Facebook ទៅឃើញគេញ៉ាំតំណងតំណងចង្ការល្មូលពុះដែរហ្នឹងឯងតំណងហ្នឹងដល់ព្រលឹមឡើងឆាន់ព្រឹកហើយហ្នឹងហើយអូ Facebook ឃើញអាហ្នឹងទៀតក៏លែងចង់តែពេលល្ងាចហ្នឹងអត់អាហារវាឃ្លានហ្នឹងហើយព្រោះអីពីព្រោះមកពីឃ្លានតែឃ្លានឃើញរបស់ស្អីក៏មើលទៅរៀងតំណងដែរហ្នឹងហើយប៉ុន្តែយើងញ៉ាំឲ្យឆ្អែតហើយជាងកាលអាត្មាចង់ឆាន់សាច់គោអាំងអីចឹងទៅមើលពេលល្ងាចតំណងងាយឡើងយកចង់មកឃើញងាយបានសាច់គោអាំងរឿងតំណងណាហ្នឹងពេលកាលដល់ព្រលឹមឡើងឆាន់ឆ្អែតលែងតំណងបាទណាឆាន់តិចចង់ឆ្អែតបាទអាហ្នឹងមកពីអីមកពីយើងឃ្លានយើងត្រូវការដូចវេទនាអញ្ចឹងមកពីយើងត្រូវការតាបើយើងអត់ត្រូវការមានអីទៅចាំបាច់អង្គុយរងចាំបរិភោគអីអត់មានត្រូវការទេតែត្រូវការសម្រាប់អ្នកឃ្លាននឹងឯងហ្នឹងអញ្ចឹងគឺបង្ហាញថាជាសក្តីຕົកមួយដែលត្រូវការអារម្មណ៍អញ្ចឹងណាញោមមិនដែរនេះជាការយល់របស់អាត្មាយល់ថាអញ្ចឹងណាញោមតែបានឯកភាពឯងអានឹងអញ្ចឹងឯងលោកចាស់ក្លែងកណាពងប្រជាណាថាវេទនាហ្នឹងវាអាចិត្តហ្នឹងចង់និយាយថាអាវេទនាហ្នឹងវានាំទុកឲ្យអាចិត្តហ្នឹងដល់ហើយសោយទៅមនោសវេទនាក៏អាចិត្តហ្នឹង
វាអ្នករងទុកដូចបន្ទោសរហូតទៅលោកម្ចាស់បន្ទោសចិត្តរហូតខ្លួនឯងសាយអារម្មណ៍ម្ដងចេះម្ដងចុះឲ្យអាចិត្តហ្នឹងឯងអ្នកដែលរងទុកជាមួយនឹងវេទនាហ្នឹងអ្នកដែលសោយចឹងនិយាយថាអ្នកដែលធ្វើហ្នឹងវាតែតែខុសលោកម្ចាស់អ្នកធ្វើច្រើនខុសច្រើនណែវេទនាគេចាំតែឆ្ងាញ់អ្នកធ្វើនឹងហត់ចឹងអីគេណែចង់ធ្វើគេខំធ្វើម្ហូបចិត្តចង់ឲ្យប៉ុន្តែអ្នកញ៉ាំហ្នឹងទើសចេះទើសចង់ម្ដងសាបម្ដងប្រៃទៅពេលអញ្ចឹងបន្ទោសគេរហូតអញ្ចឹងហ្នឹងតាលើយល់បានទៅមុខទៀតណានេះលោកលើកពយល់តក្នុងដីកាលោកពយល់មកទៀតថាឧបាទានខន្ធ5ហ្នឹងណាត្រាស់ថាជាបច្ចិឃាតនឹងនៅក្នុងអាស័យវិសសូត្រឬក៏យើងហៅថានឹងអាស័យវិសសូត្របមសូត្រហ្នឹងដែលឧបមាជាមួយនឹងសត្វអសិរពិស4ដេញខាមបុរសព្រាជាដាក់ក្នុងស្បោងណាដាក់ពោះវែកក្នុងស្បោង4ហើយដាក់រាជបញ្ជាថាអ្នកឯងចូលនាំកំណប់ទ្រព្យហ្នឹងហើយយកទៅក្នុងទីឆ្ងាយណាបរោះហ្នឹងគឺថាប្រយ័ត្នប្រយែងណាឬព្រោះតម្រាស់របស់ព្រាជាហើយណាដេកការពារទៅដល់កន្លែងមួយការពារទាំងយប់ទាំងថ្ងៃការពារទាំងយប់ទាំងថ្ងៃប្រយ័ត្ន នឹងថាអោបសុខចិត្តអោបស្បោងនឹងជាប់ទៅតាមពិតព្រាជាចង់សម្លាប់បុគ្គលម្នាក់នឹងណាដាក់អាសេរពឹសក្នុងហ្នឹងណាហ្នឹងហើយដែលដេកយប់ឡើងអាពោះហ្នឹងវាចេញមករួមដៃរួមជើងហ្នឹងហើយភ្ញាក់ដឹងខ្លួននោះក៏ពោះហ្នឹងចូលត្រង់ចូលស្បោងវិញទៅអត់ដឹងខ្លួនវារុំប្រុងខំទៀតទៅណាអាសេរពឹសទាំង4ហ្នឹងជាឈ្មោះនៃមហាភូតរូប4ណាណាហើយព្រះរាជាអត់ទុកចិត្តទៀតនៅឃើញហើយលោកបរោះនឹងដឹងណ៎ក្លាយបរោះនឹងដឹងពជាបច្ចិឃាតទៅមួយទៀតណ៎បច្ចិឃាតនឹងថាអ្នកឯងចាញ់លោកពុះនឹងវាអត់ខំបរោះនឹងវាដាក់ក្នុងស្បោងអញ្ចឹងបច្ចិឃាតតាមលបមើលតាមទៀតបើបរោះនឹងមិនស្លាប់ពេលណាទេអ្នកឯងរកឱកាសបានសម្លាប់បរោះនឹងចោលទៅបើពុះមិនចឹកបរោះនឹងទេណ៎ពជាបច្ចិឃាតទៅមួយទៀតចឹងពោះអសិរពិស4ជាមហាភូតរូប4ឧបាទានខន្ធ5ហ្នឹងជាបច្ចិឃាតតាមសម្លាប់ហ្នឹងហើយឃើញបច្ចិឃាតហ្នឹងក៏រត់ទៅដឹងខ្លួនទៅអូបច្ចិឃាតឃើញខន្ធឃើញឧបាទានខន្ធ5ហ្នឹងក៏ជាបច្ចិឃាតបានរត់ទៅស្រុកទំនេរអឺស្រុកឃើញស្រុកមួយទំនេរហ្នឹងហើយនឹកឃើញឯងស្រុកនេះស្ងាត់ដល់ហើយណាងំពួនទៅហ្នឹងហើយស្រុកទំនេរ ស្រុកតំណែហ្នឹងគឺជាឈ្មោះនៃអីអីគេស្រុកតំណែខ្ញុំ អត់មានមនុស្សនៅសោះដូចជាអាយតនៈឬអីឡើងចាស់ហើយហ្នឹងហ្នឹងហើយអាយតនៈ6ហ្នឹងនេះជាស្រុកតំណែថ្ងៃណាក់ខាងក្នុង6នេះប្រទេសស្អាតអត់មានអីទាំងអស់អ្វីៗក្នុងលោកហ្នឹងតែទេអត់មានអីទាំងអស់អ្វីដែលបានដឹងហើយបាត់អស់ហើយលីងសូន្យគ្មានសល់ដូចស្រុកតំណែអញ្ចឹងហើយគេមានគេប្រាប់ទៀតសួរទៅថាម៉េចបានស្រុកហ្នឹងអត់មានអ្នកនៅអត់មានណាបើបច្ចិឃាតគេសម្លាប់អស់ហើយអូអត់ការទេអត់ស្រួលបានរកផ្លូវរត់តទៀតទៅ
ហ្នឹងហើយអញ្ចឹងបេជ្ឈឃាតហ្នឹងគឺជាឈ្មោះនៃឧបាទានខន្ធ5ដែលលោកប្រៀបថាជាបេជ្ឈឃាត5ដែរសត្រូវហ្នឹងគឺនៅក្នុងវិសុទ្ធមគ្គខាងលើហ្នឹងលោកលើកអំពីសត្រូវងារដាវហ្នឹងគឺជាឈ្មោះនៃបេជ្ឈឃាតដេញតាមហ្នឹងឯងគាត់នៅឃើញបរោះព្រះរាជាមកឃើញថាបរោះហ្នឹងពុះអត់ចឹកស្លាប់ទេអញ្ចឹងបណ្ដាំរបស់ព្រះរាជាដាក់បេជ្ឈឃាតតាមទៅសម្លាប់បរោះហ្នឹងទៀតបរោះហ្នឹងក៏រត់ទៅទៀតដែរណាបេជ្ឈឃាតងារដាវដេញកាប់ហើយមិនឲ្យកាប់ទេត្រូវរត់ដែររត់ហ្នឹងជាឈ្មោះនៃសតិស្មារតីដឹងខ្លួនថាអូអាត្មាអញព្រះរាជានេះហ្នឹងហើយបញ្ជាឲ្យគេមកសម្លាប់អញទីតាเนาะហ្នឹងហើយអញ្ចឹងដូចជាស្មារតីរបស់បុគ្គលទាំងឡាយដែលបានដឹងថាឧបាទានខន្ធនេះវាជាទោសមែនវាជាបេជ្ឈឃាតមែនអត់គួរអីដែលត្រេកអរណេបណិតជាមួយរូបវេទនាសញ្ញាសង្ខារវិញ្ញាណទេហ្នឹងហើយអញ្ចឹងក៏យល់ដោយឧបាយហ្នឹងទៅហើយលោកពយល់ពុស្ដាក្នុងអធិកថាឲ្យច្រើនអាត្មាមិនបានលើកមកអស់ទេបានយកអាចយករឿងហ្នឹងឲ្យឃើញពិចារណាខណ្ឌ5ដែលយើងប្រកាន់រាល់ថ្ងៃដូចជាបេជ្ឈឃាតឲ្យដូចសេរពឹសយើងនឹងដកចិត្តណាលែងប្រកាន់ក្នុងរូបវេទនាសញ្ញាសង្ខារតែជារបស់ខ្លួនហើយប៉ុណ្ណឹងមិនគ្រប់ទេព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងភិរៈសូត្រមកទៀតហ្នឹងណានេះបញ្ចខណ្ឌភិរិហវេបញ្ចខណ្ឌធាហ្នឹងគឺថាខណ្ឌនេះជាភិរៈដ៏ធ្ងន់ត្រូវទូលត្រូវរែកត្រូវខំមើលបីបាច់ថែរក្សាហ្នឹងនៃព្រះអង្គត្រាស់ថាមនីវិកខទាំងឡាយពាក្យថារបស់ធ្ងន់ហ្នឹងគឺជាឈ្មោះនៃបាទានខណ្ឌ5ហ្នឹងអញ្ចឹងបានព្រះអង្គត្រាស់ប្រសូតហ្នឹងមកទៀតឲ្យធ្ងន់ទៅអ្នកបដិបត្តិហ្នឹងឲ្យពិចារណាថាអូខណ្ឌនេះជាភិរៈជាមរែកត្រូវមើលថែបែបយ៉ាងគ្រប់ បែបយ៉ាងវាជារបស់ធ្ងន់មែនតែនទៅធ្ងន់មែនអត់ញោមព្រះអង្គសម្ដែងថាធ្ងន់ណាមើលធ្ងន់មែនអត់ត្រូវតាមព្រះអង្គសម្ដែងអត់ញោមធ្ងន់ធ្ងន់អត់ឡើងហ្នឹងរាល់ថ្ងៃហ្នឹងធ្ងន់អត់លោកម្ចាស់បាត់មញូតដឹងលោកម្ចាស់អូអញ្ចឹងបានមើលសិនមើលបាត់មែនតាអញ្ចឹងបានញោមអត់លើមាត់ចេះហៅតែលើតែញោមមិញឡាម្នាក់កណាព្យាយាមចុចដែរចុចដល់កើតយ៉ាងគ្រឹះកណាសំស្ងាត់ដែរតែពេលឮស្ងាត់ពេកកណាចេះឆ្លើយទៅយកចាំមើលអ្នកផ្សេងឆ្លើយទៅមិននឹកឃើញចុចចុចអត់ចេញយ៉ាងគ្រឹះវត្តណាបាទតែគ្រូពេលមានសតិថាដូចធ្ងន់ណាភិរៈតកតងនឹងយើងទទួលភិរៈនេះលើខណ្ឌហ្នឹងណាអត់សតិពេលអត់សតិដូចសបាយមិនសាមសាអ្នកគ្រូដោយសារដូចអំនួតថាដោយសារមានខណ្ឌហ្នឹងអញ្ចឹងម្នាក់ម្នាក់มันបានឃើញខណ្ឌធ្ងន់ទេបើតែគិតអភ័យរឿងពាក់លុយធនាគារអីនោះវិញវាធ្ងន់រឿងធនាគារនោះវាអត់ធ្ងន់ក្នុងខណ្ឌងន់យូរធ្ងន់ធនាគារជាងខណ្ឌលោកម្ចាស់បើគ្មានខណ្ឌអត់មានជាពាក់ដែរហ្នឹងហើយឬគល់សំខាន់វាមកពីយើងប្រកាន់ឧបាទាននេះទេដកតែនឹងចេញធនាគារក៏ឡើងធ្ងន់ហើយដូចខ្ញុំស៊ីម៉ូនថាអញ្ចឹងអេធ្ងន់ត្រង់យើងប្រកាន់នេះទេហ្នឹង
រឿងទាំងអស់ហ្នឹងវាអម្រែកហ្នឹងវាត្រង់ឧបាទានរបស់យើងនេះទេហើយយើងធ្ងន់ក្នុងវីរៈហ្នឹងគឺយើងធ្ងន់ក្នុងរឿងដោះស្រាយផ្សេងៗពីនេះពីនោះអីស្រាប់គ្រប់ហ្នឹងហួងហែងអ្នកនេះអ្នកនោះហើយជារបស់ខ្លួនហ្នឹងហួងហែងខ្លួនឯងផងវាទៅធ្ងន់ហួងហែងអ្នកដទៃទៅទៀតហ្នឹងខ្លួនឯងហ្នឹងឧបាទានខន្ធខ្លួនឯងម្នាក់មាន5ហើយហើយបើកូនមានកូន2ប្តី1មានញោមកូន2ប្តី1មាន20ហ្នឹងលោកម្ចាស់20ហ្នឹងណហើយាកូន2ហ្នឹងបើមានចៅក្នុងកូន1មានចៅ3នាក់ទៀតប្រហែល35អីកូន2ក្នុង20មានកូន3ចៅ6 50ទៀត50យ៉ាក់រូណែខាន50ណែ50ខណ្ឌ50ឧបាទានខណ្ឌនឹងអញ្ចឹងវាធ្ងន់មែនតើណាបងលើកមកហ្នឹងគឺធ្ងន់តែយើងម្នាក់ហ្នឹងវាធ្ងន់ត្រូវដោះស្រាយនៅហួងហាយអ្នកដតៃទៀតវាកាន់តែធ្ងន់យើងហ្នឹងទៅទៀតនឹងដល់វិចារណាឃើញអញ្ចឹងបានព្រះអង្គទ្រង់ត្រាស់ប្រសូតនឹងមកដើម្បីឲ្យយើងដោះស្រាយពីខណ្ឌហ្នឹងឃើញខណ្ឌហ្នឹងថាភិរៈនឹងត្រូវខំរៀនត្រូវប្រឹងរៀនប្រឹងសូត្រប្រឹងធ្វើការអត់ញើសឲ្យសពគ្រប់ហ្នឹងគឺដើម្បីខណ្ឌហ្នឹងមិនមែនដើម្បីខ្លួនឯងតែមួយណាបើខ្លួនឯងតែមួយល្មមទេមិនជាប្រឹងអីប្រមាណទេដើថ្មអីដែលទៅគិតទៅឲ្យប្រឹងប្រែងថាដើម្បីទៅយកទៅធ្វើមានធ្វើបានធ្វើស្អីស្អីអត់ដែលគិតតែរឿងត្រឹមតែអូពេតទៅមានអីជាបាលទៅដោះស្រាយអ្វីដែលអាចប្រើប្រាស់បានទៅបានប្រាក់ធ្វើបន្តទៅជូនញោមជូនអីញោមជាបាជំងឺអីតែប៉ុណ្ណឹងណាហើយក៏បានទៅគិតថាទៅអនាគតនឹងយ៉ាងនេះយ៉ាងនោះអត់មានហើយតែបើអាត្មាសឹកទៅវិញឧទាហរណ៍ហ្នឹងតែមានប្រពន្ធមានកូនត្រូវមានភារៈដោះស្រាយហ្នឹងហើយពុនមួយថែមមួយទៀតទៅ5ទៅ10ទៅកូន3ទៅឡើងម៉ានអញ្ចឹងទៅហ្នឹងហើយថែមទៀតទៅអញ្ចឹងដល់ពេលត្រូវគិតតែឥឡូវនេះគិតត្រឹមប៉ុណ្ណឹងសិនឡៃនឹងមិញលោកម្ចាស់ថាបើទៀនបើណាទៀនបើសិនជាទៀនលោកម្ចាស់ក្រោបើមានទៀតមែនពេលនោះថាយកបទពិសោធន៍ម្ចាស់ក្រោតើធ្ងន់ដូចបងសម្ដែងមែនអត់ពួកអាយមានដំណើ5នឹងសូវធ្ងន់សាកទៅយកបទពិសោធន៍មកជាមើលថែម5ថែម5ទៀតឲ្យគ្រប់15ថែម20មកធ្ងន់ដូចបងម្ដាយមែនអត់ត្រូវហើយនឹងចង់សាកមើលតើធ្ងន់មែនអត់តែវិចារណាមិនចេញទេរាល់ធ្ងន់អត់ឃើញទេគិតថាវាជាសេចក្តីសុខទៅវិញអាហ្នឹងក៏ទៅតាមហ្នឹងតែអញ្ចឹងអាត្មាលើកឥឡូវនេះយើងអាត្មាគិតក្នុងលក្ខណៈប៉ុណ្ណឹងអាត្មាក៏រៀងធូរតាមបែបអាត្មាតែហ្នឹងហើយហើយបើមានរឿងអីដែលកើតឡើងទៀតអីមិនមែនថាអាត្មានឹងអត់ជួបបញ្ហាណាខណ្ឌ5របស់អាត្មានេះវាមានអម្រែកដែរមិនអត់ទេលើកនឹងមិនអត់ទេ
ូឈឺព្រោះពេទ្យត្រូវថែរក្សាត្រូវទំនុកបម្រុងវាអាហ្នឹងអត់តន់តែគិតរឿងផ្ទះសំបែងរឿងស្អីស្អីផងក៏អ្នកឯងនេះមើលថែវាអត់ទាំងស្រួលផងហ្នឹងហើយវានាំឲ្យមានទោសចេះមកសំបើមទៅទៀតទៅអត់មានណាត្រូវគិតគិតចំណែកញោមទៅមានខណ្ឌខ្លះទៅញោមពីរទៅថែម5 10អីទៀតទៅហ្នឹងក៏មានចំណែកដែរតែมันអត់សោះហើយវាមានត្រូវទំនួលខុសត្រូវគេដែរនេះគាត់ឈឺគាត់អីហ្នឹងក៏ត្រូវជួយមើលគាត់ចឹងទៅអាហ្នឹងក៏ជាម្រែកដែរហ្នឹងហើយហ្នឹងហើយវាមានទៅតាមហ្នឹងចឹងទៅណែតាមានអញ្ចឹងបានយើងថាហេបើអញ្ចឹងរស់នៅម្នាក់ឯងហ្មងទៅមិនបាច់ទៅចិញ្ចឹមខ្លួនកូនមិនបាច់ទៅបម្រើមេដាមេដាហ្នឹងវាជារឿងផ្សេងតែនេះឲ្យឃើញទោសហ្នឹងហើយឃើញទោសអំពីខណ្ឌម្នាក់ហ្នឹងគឺវាជាទុកអញ្ចឹងឯងវាយើងទៅហួងហែងអ្នកដតីទៀតវាកាន់តែទុកតាមហ្នឹងទៀតទៅហ្នឹងហើយនៅក្នុងប្រសូតបន្តហ្នឹងព្រះអង្គទ្រង់តែសម្ដែងឈ្មោះខជ្ជនិយបរិយាយសូត្រឯវិសតមៈខាងលើលោកទសេផ្លេចពាក្យសូត្រដាក់តែបរិយាយផ្លេចពាក្យប្រសូតអញ្ចឹងប្រសូតហ្នឹងគឺព្រះអង្គទ្រង់ត្រាស់សម្ដែងខជ្ជនិយហ្នឹងគឺនិយាយអំពីខណ្ឌហ្នឹងគឺជាអ្នកទំពាស៊ីហ្នឹងឯបាទានខណ្ឌហ្នឹងជាទំពាស៊ីសត្វលោកហ្នឹងឯងដែលលោកលើកសម្បីអតីតកាលយើងត្រូវរូបទំពាស៊ីដោយក្នុងបច្ចុប្បន្នយើងត្រូវរូបក្នុងបច្ចុប្បន្ននឹងទំពាស៊ីទៅអនាគតហ្នឹងហើយក៏រូបនឹងត្រូវទំពាស៊ីហ្នឹងបងត្រង់សាសសម្ដែងនៅយើងនេះឯងមិនគប្បីសរសើររូបដែលជាអនាគតតកាលយើងនឹងត្រូវរូបទំពាស៊ីដោយក្នុងបច្ចុប្បន្នដែរយើងនឹងត្រូវបច្ចុប្បន្នទំពាស៊ីលៈត្រាស់ថាជារបស់មិនទៀងជាដើមនៅក្នុងប្រសូតមួយទៀតចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងតាំងពីអតីតក៏ត្រូវទំពាស៊ីបច្ចុប្បន្នរហូតដល់អនាគតយើងអត់មានត្រូវអាល័យថាហេត្រូវអនាគតវាអញ្ចេះវាអញ្ចោះអនាគតក៏បែកធ្លាយមកទល់ឥឡូវហ្នឹងនៅអត់ដឹងខ្លួនអត់ភ្ញាក់ខ្លួនទៀត30 40ឆ្នាំ50ឆ្នាំហើយស៊ីអស់50ឆ្នាំហើយនៅតែមិនភ្ញាក់ខ្លួនទៀតនៅតែត្រេកអរស្រឡាញ់ខណ្ឌមកអញទៀតហើយគេស៊ីអស់30 50ឆ្នាំហើយហ្នឹងនៅតែឡៃក្នុងខណ្ឌហ្នឹងទៀតណែអត់ភ្ញាក់ខ្លួនសោះ បញ្ញាវាអត់កើតអត់ភ្ញាក់ខ្លួនអីអញឥឡូវគេស៊ីអស់40ឆ្នាំ50ឆ្នាំហើយនៅអាល័យអនាគតថាត្រូវប៉ណ្ណេះប៉ណ្ណោះទៅទៀតអត់គិតថាអនាគតណា10ឆ្នាំ20ឆ្នាំទៀតក៏គេស៊ីអស់ទៀតដែរហើយទៅជាតិណាណាក៏ស៊ីតែអញ្ចឹងហ្នឹងហើយអញ្ចឹងត្រូវការអីឃើញច្បាស់អញ្ចឹងតាមសេចក្តីពិតបច្ចុប្បន្នអតីតអនាគតដូចគ្នាជាក្នុងបញ្ញាកំណត់ដឹងទៅឃើញអញ្ចឹងហើយបញ្ញារបស់ព្រះរយៈក្នុងវិបស្សនាហ្នឹងក៏លោកពយល់អញ្ចឹងហ្នឹងហើយអត់មានត្រេកអរក្នុងអតីតបច្ចុប្បន្នអនាគតព្រោះនេះដូចតែគ្នាស្ថិតនៅក្នុងភាពមិនទៀងទាត់ទុកជាអនត្តាណែប្រៀបឲ្យឃើញថាវាជារបស់ទំពាស៊ីដោយន័យថាវាបែកធ្លាយអស់នឹងឯងវាគ្មានសល់អីទេដូចយើងញ៉ាំបាយអញ្ចឹងញ៉ាំហើយចែកទៅមិនទៅបង់វិញទៅឃ្លានទៀតទៅញ៉ាំទៀតទៅអស់ទៀតទៅហ្នឹងហើយដល់ម៉ោង4 5ម៉ោងក្រោយទៅឃ្លានទៀតទៅញ៉ាំអស់ទៀតទៅមិនទៅបង់ចោលទៀតទៅញ៉ាំទឹកក៏ឃ្លានទឹកណែអស់មលិតអីចឹងហើយណែចង់ចូលបន្ទប់ទឹកមិនតបងចោលអស់អស់ទេទៅឃ្លានថ្មីទេទៅតែប៉ុណ្ណឹងចឹងរូបហ្នឹងតែប៉ុណ្ណឹងឯងយើងអបជាណាក៏យើង
មានឧបាទានខន្ធគួងហែងទៀតទៅហ្នឹងហើយនៅក្នុងយមកសោតព្រះអង្គសំដែងហ្នឹងឯងត្រាស់តែជារបស់មិនទៀងអីចឹងទៅពុទ្ធជនរមែងមិនដឹងច្បាស់នៅរូបមិនទៀងតាមសេចក្តីពិតថារូបនឹងមិនទៀងហ្នឹងគឺនៅក្នុងខន្ធ5ហ្នឹងរួមគ្នាបំណងយកខន្ធដូច្នេះក៏ពិតសំបីយ៉ាងនោះច្រើនក៏បីជ្រាបភាពដែលឧបាទានចាត់ចូលក្នុងខន្ធនោះថាជាវត្ថុក៏បីឃើញនេះជាការពិចារណាភូមិនៃវិបស្សនាហ្នឹងហើយទាំងអស់ហ្នឹងញាតិញោមការរៀបរាប់ទាំងអស់ហ្នឹងញាតិញោមយល់បានហ្នឹងគឺសត្វតែវិបស្សនាទើបយល់បានណាមានបញ្ញាហ្នឹងហើយដែលលោកលើកឡើងតែជាភូមិរបស់វិបស្សនាហ្នឹងមានន័យជាទីតាំងរបស់វិបស្សនាយកខន្ធហ្នឹងឯងជាភូមិនៃវិបស្សនាហ្នឹងហើយតទៅទៀតលោកបយលអំពីការប្រៀបធៀបខណ្ឌ5ជាមួយនឹងដុំពពុះទឹករហូតដល់កលមយាឥឡូវលោកបយលហើយពីរឿងខណ្ឌហ្នឹងដែលថារូបខណ្ឌហ្នឹងប្រៀបដូចជាដុំពពុះទឹកណាលោកវិនិច្ឆ័យក៏បីឃើញភាពដែលឧបាទានខណ្ឌមានរូបជាដើមដូចគ្នានឹងដុំពពុះទឹកជាដើមយ៉ាងនេះដុំពពុះទឹកជាវត្ថុដែលមិនមានក្លិមទុពលដោយសភាពជុំវិញដោយទុពលដែលជុំវិញកាន់យកមកមិនបានសំបីកាន់យកក៏មិនញ៉ាំងប្រយោជន៍អ្វីឲ្យសម្រេចជាបំពង់តូចបំពង់ធំបានតគ្នាដោយទីតច្រើនជាលំនៅរបស់ពពួកសត្វតូចតូចជាចំនួនច្រើនសំចូលមកដោយលំដាប់មានការធ្លាក់ទៅដោយមិនមានសេសសល់ក្នុងអាការៈគ្រប់យ៉ាងមានការបែកធ្លាយដោយពិតប្រាកដយ៉ាងណាសំបីរូបក៏ដូច្នោះជាវត្ថុមិនមានក្លិមព្រោះវាសារៈគឺភាពទៀងជាដើមដោយក្រមឈើជាវត្ថុមិនមានក្លិមជាវត្ថុដែលទុពលព្រោះនឹងក៏បីបាក់បាននឹងងាយមិនគួរនឹងប្រកាន់ថាទៀងឬក៏ឋិតថេរឬថាជាអញឬថាជារបស់អញសំបីប្រកាន់យកក៏មិនទៅជាយ៉ាងនោះមានប្រហោងដ៏ច្រើនតគ្នាដោយទីត8000កន្លែងដែលជាលំនៅរបស់ត្រកូលដង្កូវដ៏ច្រើនសំបីសន្សំឡើងដោយលំដាប់ដោយជាកលលៈជាដើមវិនិច្ឆ័យក្នុងអាការៈគ្រប់យ៉ាងតាំងអំពីកលលៈទៅនិងរមែងបែកធ្លាយពិតប្រាកដនោះឯងតែក្នុងអត្តកថាលោកពោលភ្ជាប់ដោយឧបមានិងឧបមាទុកគឺអត់ធន់មិនបានដោយការគ្រប់សង្កត់ប៉ុណ្ណោះហ្នឹងហើយញាតិញោមស្ដាប់យល់បានក្នុងការឧបមាបើលងបើយល់ក្បោះក្បាយលំចាស់គ្រូនទឹីងតក៏ច្រើនដែរចាស់គ្រូឡើង8000កន្លែងណាខ្លះទៅគ្រូយើងយកមកយកសាច់ញោមបង្គៀងយកសាច់មកដំទៅដាក់អន្ទេសិកុំមកទុះមើលពេរិចមើលព្រិចទៅវាឃើញម្ដងវាជាប់គ្នាទេណែតែវាមានតក្នុងនេះលោកតរាប់យក8000កន្លែងមកទួខ្លួនយើងមាន8000ហ្នឹងក៏មិនដឹងគ្រូហ្នឹងហើយណែមានឯងមាន8000ហើយបានន័យថា8000ហ្នឹងវាក្នុងចន្លោះប្រហោងដែលតគ្នាគណៈណាធ្លាប់មើលពេលគេស៊ូមមើលហ្នឹងសាច់យើងហ្នឹងដុំមកជាប់គ្នាទេហ្នឹងហើយអញ្ចឹងកន្លែងចន្លោះដែលតហ្នឹងប្រហោងហ្នឹងវាបានន័យថាតកូវវានៅក្នុងចន្លោះប្រហោងហ្នឹងឬក៏មិនព្រោះធ្លាប់ដឹងថាតកូវនៅក្នុងខ្លួនយើងមិនមាន80តកូវលេងចាស់គ្រូ
មែនតកូវមកនៅកន្លែងទីតនេះលោកគ្រាន់តែបញ្ជាក់ថាវាមានទីតគ្នានឹងមាន8,000កន្លែងហើយនៅក្នុងខ្លួននឹងវាមានដង្កូវច្រើនចុះបើលោកដាក់ដែរជាលំនៅរបស់ត្រកូលដង្កូវដ៏ច្រើនដែលជាលំនៅរបស់តកូលដង្កូវនឹងគឺមែនដង្កូវសក្តីនឹងទៅសេតមកប៉ុន្តែមែនដង្កូវនៅកន្លែងទីតទេដង្កូវទាំងអស់វាមានតែតកូលរបស់វាធំធំមានតែ32ឯងដឹងនឹងចុះដោយធ្លាប់ដែលធ្លាប់ដឹងមកថា80ត្រកូលហ្នឹងអាហ្នឹងមិនមានអានឹងបំបីតកូលតូចតូចទៅទៀតទូចមាន80តកូលធំធំតែ32ឯងចាំបើ32ដល់80ចាំតូចតូច48តូច48មិនទៅ38តូច48មិនតូច80ហ្នឹងឯងធំ32អញ្ចឹងបើបូកទាំងធំទាំងតូចមាន100ជាងអញ្ចឹងម្ចាស់គ្រូហ្នឹងឯងបូកទៅ100ជាងហើយអា100ជាងវានៅបំបែកខ្លួនទៀតដឹងបានទៀតហ្នឹងតែនេះគ្រាន់តែនិយាយពីតកូលរបស់តកៅហ្នឹងហ្នឹងឯងនិយាយពីតកូលតាតកអូត់លនិយាយចំនួនរបស់តកៅមែនទេម្ចាស់គ្រហ្នូឹងឯងអត់និយាយកូនតកូវឯងបើបបែកខ្លួនបានឯនោះវាបានន័យថាវាតួរបស់តកៅប៉ុន្តែនេះនិយាយតកូលអញ្ចឹងមិនក្នុងខ្លួនយើង112តកូលឯណាម្ចាស់គ្រូអូពូច្រើនជាងមនុស្សទេហ្នឹងឯងអញ្ចឹងតែប្រហែលលើ80តកូលហ្នឹងរាប់យកតកូលតូចតូចទេតែនៅមានតកូលធំធំ30 32តកូលផ្សេងទៀតហ្នឹងឯងកណាដឹងតែ80តកូលអត់ដែរដឹងអាតកូលធំធំនឹងនៅក្នុងកាយកតាសតិលោកមិនបយលធ្លាប់អានម្ដងឯតាកន្លែងនឹងលោកប្រាប់ពីដង្កូវអីមែនកាយកតាកតិអាហារេបតិកុលសញ្ញាណែណែនឹងអាហារេបតិកុលសញ្ញានេះធ្លាប់នៅអាហារឬសំជាងយកដែរអាហារេអញ្ចឹងអាបន្តទៅយើងឃើញរូបហ្នឹងលោកថាជាអត់របស់អត់ក្លឹមណ៎ដោយកំមោឈើអញ្ចឹងមានស្អីបន្តិចទៅបាក់បន្តិចទៅផុយស្រួយហ្នឹងមានអីតែក្នុងខ្លួននេះឈឺនេះឈឺនោះចប់កាលពុកឆ្អឹងទៅឈឺចង្កេះឈឺខ្នងឈឺក្បាលនឹងស្អីរាល់ក្លឹមសារនៅក្នុងរាងកាយនេះអត់ឃើញវាអត់ដូចបេងនឹងនួនអីសោះអត់មានក្លឹមហ្នឹងហើយនឹងគឺតកតងនៅក្នុងរូបរាងកាយដែលឲ្យពិចារណាដូចជាពពុះទឹកដែលងាយក្នុងការបែកទៅយ៉ាងនោះដែរនឹងហើយតទៀតនឹងវេទនាលោកប្រៀបដូចក្រពេញទឹកជារបស់មិនមានក្លិមដូចគ្នាដែរទៅពលទៅជុំវិញដោយការយកមិនបានសម្បីការយកក៏មិនញ៉ាំងប្រយោជន៍ឲ្យសម្រេចប្រយោជន៍អ្វីឲ្យសម្រេចមានការតាំងនៅមិនយូរយ៉ាងណាសម្បីវេទនាក៏ដូច្នោះម្យ៉ាងទៀតក្រពេញទឹករមែងកើតឡើងព្រោះអាស្រ័យហេតុ4យ៉ាងហ្នឹងនេះលោកបយល4យ៉ាងហ្នឹងក្រពេញទឹកហ្នឹងទី1កើតអំពីទឹកដោយសារវាមានផ្ទៃទឹក1ដំណក់ទឹក2ក្រោមទឹក3ហើយនឹងខ្យល់ដែលបាញ់ឡើងមកធ្វើឲ្យវាប៉ោង4ហ្នឹង
ផ្ទៃទឹកអញ្ចឹងទីមួយមានទឹកទីពីរដំណក់អាហ្នឹងពេលដែលវាកើតឡើងដូចជាពេលភ្លៀងពេលអីវាតក់ឯញោមឯអាហ្នឹងទៅពេញទឹកហ្នឹងញោមនោមដែរឃើញក៏ពេញទឹកស្គាល់ច្បាស់ជាងអាត្មាបើគណៈសើស្គាល់ផងអញ្ចឹងគណៈធ្លាប់ឃើញនៅពពុះទឹកនៅបឹងលពុនទៅទៅកពេញទឹកតើអត់ច្បាស់ថាយ៉ាងម៉េចហងពេញទឹកថ្ងៃមុនញោមនិយាយថាម៉េចក៏ពេញនេះវាតូចតូចតូចជាងអាពពុះអាកពេញទឹកដូចរបៀបផ្លាតផ្លាតដូចរបៀបពេលយើងឃើញថ្ងៃរះវាចាំងមកអូនអាហ្នឹងមែនយ៉ាងគ្រូនេះហ្នឹងថ្ងៃបដាកូនតែហ្នឹងថ្ងៃអាផ្លាតផ្លាតលើទឹកអអាាហ្នឹហ្នងឹងវាលក្ខណៈពពុះដែរប៉ុន្តែវាតូចតូចព្រួចព្រួចឡើងតូចតូចទេអូគណៈចាំបានហើយធ្លាប់មានលោកម្ចាស់ធ្លាប់ប្រាប់គណៈថាកពេញទឹកហ្នឹងដែលវាព្រួចព្រួចចេញពីទឹកមកដូចរបៀបទៅខាងត្រីហ្នឹងដែលហ្នឹងហ្នឹងកឯងពធូើចព្រួចហ្នឹងគណៈដឹងឃើញវិញហើយណែដូចត្រីអាត្រីពួកនេះវាខ្ពុលទឹកចេញមកអាត្រីគេដាក់ក្នុងធុងគេចិញ្ចឹមហ្នឹងឯងយើងមើលទឹកថ្លាថ្លាហ្នឹងឃើញវាបាញ់ទឹកមកព្រុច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 ចេញមកចេញពីមាត់វាហ្នឹងហ្នឹងមកគេហៅកពេញទឹកឬក៏ម្យ៉ាងទៀតគេហៅថាកពេញត្រីក្រពេញត្រីណែចឹងវារួមផ្សំដោយធាតុទាំង4ហ្នឹងអាស្រ័យហេតុទាំង4ហ្នឹងទៅបង្កឲ្យមានក្រពេញទឹកហ្នឹងចឹងក៏វាបែកធ្លាយលោកបយលថាសំបីវេទនាក៏ដូចជាក្រពេញទឹកនឹងដូច្នោះដែរវាមកផ្លែបែកធ្លាយទៅវិញរមែងកើតឡើងព្រោះអាស្រ័យហេតុ4ប្រការដូច្នោះហ្នឹងគឺលោកលើកប្រៀបជាមួយទឹកជាមួយនឹងរាងកាយរបស់យើងក៏វាមានធាតុផ្សំ4ដែរដែលកើតឡើងក្នុងវេទនាដែលកើតឡើងនោះទី1គឺវត្ថុទី2អារម្មណ៍ទី3គឺការដេកត្រាំរបស់កិលេសទី4ជាមួយនឹងការប៉ះផ្ទុកណែនឹងដីការបយលមកអិតល្អន់ហើយយើងស្រួលស្ដាប់ហ្នឹងហើយមើលវិសុទ្ធិមគ្គអត់មើលដីកាលោកអត់ពយល់ទេដីកាលោកពយល់បន្ថែមឡើងបាត់អន់អញ្ចឹងនៅក្នុងវេទនាដែលសោយអារម្មណ៍ហ្នឹងក៏វាស្រ័យហេតុ4ហ្នឹងឯងបើអត់មានវត្ថុទាំង6មានចក្ខុវត្ថុទេហើយមានវត្ថុឲ្យបើអត់អារម្មណ៍មកប្រកាសមកប៉ះជាមួយវត្ថុទេហើយបើមិនមានការដេកត្រាំរបស់កិលេសទេក៏យើងមិនបានដឹងហ្នឹងឯងសភាវៈហ្នឹងយ៉ាងណានោះទេនឹងហើយវានៅមានផាសៈនឹងឯងវាតតែប៉ះផ្ទុកជាមួយនឹងអារម្មណ៍នឹងតែអញ្ចឹងវេទនាកើតឡើងសោយនៅអារម្មណ៍នឹងទៅដោយការត្រេកអរដោយការជាប់ជំពាក់ព្រោះកិលេសវាដេកត្រាំនឹងក៏ពេញចិត្តទៅក៏សប្បាយរីករាយទៅក៏ហួងហែងទៅដូចជាខ្យល់ដែលកើតអំពីការធ្លាក់ចុះរបស់ដំណក់ទឹកហ្នឹងដំណក់ទឹកលើផ្ទៃទឹកហ្នឹងក៏នឹងទាញយកកកទឹកដែលហៅថាក្រាមរបស់ទឹកមកធ្វើឲ្យជាប៉ោងយ៉ាងនេះអញ្ចឹងវាបង្កអាក្រាមទឹកហ្នឹងវាបង្កើតទៅជាហើយធ្វើឲ្យទឹកហ្នឹងវាផុលឡើងវាពុះឡើងក៏ឲ្យឈ្មោះថាក្រពេញទឹកហ្នឹងក្រពេញទឹកមិនក្រពេញក្រពេញទឹក
Đây, đợi kia này đấy để chẳng ná phát xạ để cả láng cả một căn mà đo cần lông này à rõm khăn ông vật thổ còn nâng tiên phía đây tra mà bỏ kì lấy lại mình toàn cắt bàn đòi phía chưa phải chạy để miền cá với ruộng kia này hái vừa ở bàn cho một thằng về tình yêu đối chứ nó cho bàn ấy nhỏ cả bộ mà bà lớn nên toán Vô ban khá lộn cha phụng cha nào bật thèm. nhôm xanh tiết nhôm bán Vô ban lộn cha phụng cha nào mưa bằng thay em đài. à. Lộn cha cặp bình tất nắng priệp đôi chiều về tình yêu dương cha nghe lộn cha. Nên ngày về tình Vì yêu cái này vì mà chua mà chua gầm chua mà gầm chua chứ bao lần hết bài bao lần hết bài được về tình yêu nhưng à, mà sao quên mà chua chứ nó luôn chứ này mình đấy mà nhà đôi lẽ cái này này ngọc mai thế đấy cái bệnh tật này rồi đặt dây em khởi luôn mà cha cả lại về tình yêu bờ tam thua bọn nó đi thay về tình yêu cả lá vì ấp tăng nơi vì tay đỡ bạch khi tụi mình chẳng tụi bay sọ đá tụi cả đời chẳng vì phải để chỉ tục thằng ở tay ở bờ sân chỉ một đường đại ca tục á cứ tôn nó sự về tình yêu sai ở rộng tam tư chết á u để họ thay rồi thì kha thì bẹ lui kia cứ về tình yêu nó can vô lồng chả vì đi khổ bay thuê cho vậy ta sự phiếp tăng lên nó khá rộp khai rộp chân nam nó cứ vì ấp tăng này chứ mà thà cái lạnh khá nó bị chà là bỏ bả đi à, ca ca tâm nó bị du chứ nó lùm chà chứ thà bị chà là phở bỏ ta bị tăng nơi tì à ca tục nó có bị mình tăng nơi đây bị đằng bay đi từ mình đây ăn sự hiệp này ca sầm rạp chỉ vật bị chăm thằng ai chưa bị sọc nâng à rõm ọ nâng nó cứ vi khổ từ ọ chờ nó lùm chà vi vì khác kênh luôn chứ vì bắt tục hay đẹp nhẹ lắm cả tục ta lại rồi là khơi là rừng nâng ấy chứ luôn chứ nào ông con luôn chứ anh nắng dân kết đà rường này kết đà rường để tam bất cả nạ kết nắng việc bài thề không cả nạ nắng ở ba tờ hai này Obama đại dân bông cả tục rừng ấy giống mà sẽ đạp thôi thôi ta bông bạ chết rừng rò xì rừng khà rừng xây xây nắng miền phiệp sọc xmai nhé này khá mà sẽ đạp thôi chụp thua cả lại chấm dạy rừng mặc luôn ấy rồi bài trận phlet tư bạch tục ấy nè nhà về tình yêu đây cũng phong tục nó lót ở bát đây ta nâng dần dây à nghe sẽ đạp á nâng để tam bất tới cả nạ chặt mùi mùi để về tình yêu sau nó bị bay ơi tô mà nó không rừng nó bay liệt không rừng nâng rồi hô to tới kịch rừng thầm mây to tiền kịch ta trời phương mây ấy chẳng tới thò miền rừng trời bắt đăng bắt đầu khnê chẳng rừng kia dịp bẹ hay kia ập xong hay kia rô rừng dân tiết ở thò kịch trời nâng bắt đăng gọn mây trời chô ta lá ca trời thứ sấy tiết à không cần nạn nó là tục nó rương thế tam bật đây này rương thế rương hàng cao nó á vì mẹ chỉ về tình yêu thì phần đại dương bằng cả về tình yêu nó bằng cả cảm thầm mấy bằng cả sang khà thầm mấy bằng cả đã bị sang khà thầm mấy rương à có sao lại bá vì rương đang hay rương ở đây rương
កូនរឿងអ្នកនេះអ្នកនោះមកធ្វើបាបយើងអីចឹងទៅជួបអកុសលវិបាកហ្នឹងអានឹងរឿងណារឿងតែរឿងទាំងអស់តែយើងទេដែលស្អិតដែលជាប់ក្នុងអបាទានហ្នឹងហ្នឹងហើយយើងហាក់បីដូចថារឿងហ្នឹងវាយូរហេតុអីក៏ក្រម៉េះឧទាហរណ៍អ្នកឈឺចឹងចុះក៏អញ្ចឹងដែរហេតុអីក៏ក្រជាម៉េះវេទនាហ្នឹងវានៅតែជាប់រហូតអញ្ចឹងណាកាលបានវាជាវាឈឺរហូតចេះជាប់ហ្នឹងហើយដែលយើងរំពឹងថាហេតុអីក៏វេទនាហ្នឹងវាចេះតែបន្តទុក្ខវេទនាហ្នឹងណាហេតុអីក៏ចេះជាបន្តតាមពិតអាឈឺគណៈហ្នឹងរលត់អស់បាត់ហើយរលត់ក្នុងគណៈនោះនោះគណៈគិតហ្នឹងរលត់ក្នុងគណៈគិតហ្នឹងតជាប់គ្នាអញ្ចឹងបញ្ញារបស់យើងនឹងវិញ្ញាណសភាវៈហ្នឹងអត់ដាច់ជាងឃើញដូចជាហៅថាខណៈសញ្ញាឃើញថាជាដុំឃើញថាជាតំណជាសន្តតិតែសន្តតិវាបាំងអនិច្ចំហ្នឹងតែម្ដងសន្តតិតំណរបស់រូបធម៌និងនាមធម៌នេះវាធ្វើឲ្យដូចជាសភាវៈហ្នឹងមិនទៀងទេតាមពិតវាមិនទៀងជាទុកនៅក្នុងហ្នឹងហើយយើងមើលអត់ឃើញបញ្ញាវិបត្តិបាំងនឹងអញ្ចឹងយើងលះសក្តីប្រកាន់អត់បានទេក្នុងបញ្ញារបស់យើងល្អិតល្អន់សង្ឃុំទៅមែនទែនណាណាហ្នឹងកណ្ណាលោកចាស់តែប៉ុតបើពេលយើងអក៏មិនអជាប់រហូតដែរលោកចាស់មកផឹកដែរហើយឡុតបាត់ហើយនឹកឃើញស្វាយចិត្តទៀតចឹងទៅហើយដល់ពេលវេទនាកើតទុកអញ្ចឹងដូចគ្នាដែរហ្នឹងបើសទុះទៅបាត់សទុះទៅកើតទុះទៅបាត់សទុះទៅកើតអាហ្នឹងវាដូចជាមកឈួលតែបើតាមសង្កេតមើលលោកចាស់គេថាយើងចិត្តតែប្រកាន់យកទៅនិយាយតែកត់តែកើតសារជាប់រហូតតាមពិតវាអឡុតហើយវាកើតទៀតអឡុតហើយកើតទៀតតែអអត្រៃអក៏អឡុតហើយកើតទៀតអាការទុកអវេទនានឹងអឡុតហើយកើតទៀតតែកណាកណាសង្កេតមើលកណាឈឺចកេះដែរនឹងលោកចាតែទៅពេលខ្លះទៅឈឺហើយបាត់ហើយឈឺវិញអញ្ចឹងតែន័យថាសេចក្តីទុកនោះវាឡើងមកវេទនានឹងវាឡើងមកមកឆាងមកឆាងមកឈួលមកឈួលតែវាអឡុតបាត់តែតែបើថាគីឡូឈឺញាប់ទៅដូចបន្តគ្នាប៉ុន្តែបើតាមសង្កេតមើលវាឈឺហើយបាត់ហើយឈឺវិញអាហ្នឹងវាដូចជាអញ្ចឹងដូចជាកពេញទឹកហ្នឹងហើយប៉ោងឡើងហើយបែកហើយប៉ោងឡើងហើយបែកទៀតកណាអពកូនមិនចាបាទត្រូវចាតែវេទនាខ្លះដូចឈឺជាប់អញ្ចឹងហៅចារណាបែកមិនឃើញទេបើឈឺកលត់ដូចសុភ័ណ្ឌលើកឡើងហ្នឹងអាចពិចារណាឃើញដែរថាវាកលត់អញ្ចឹងតែដូចអ្នកគ្នាឈឺរាប់ឆ្នាំអីឈឺជាប់រហូតអត់ដឹងថាពេលណាវាបែកអញ្ចឹងខ្ញុំចាស់តែពិតវាបែករហូតតែដល់ពេលឈឺជាប់រហូតមានអារម្មណ៍ថាវាຕົកក្នុងខ្លួនខ្លាំងអញ្ចឹងខ្ញុំចាស់ហ្នឹងហើយត្រូវហើយបាត់វាបែករហូតហ្នឹងឯងយើងតែថាឈឺរហូតតាមពិតមានរហូតណាស់នេះមានពេលស្រួលខ្លួននេះតែបើថាឈឺរហូតមែនញោមគ្មានទៅមកធ្វើការងារណាកើតទេណែមិនមានអីឈឺរហូតយើងនិយាយថាឈឺរហូតតាមពិតមានពេលអត់ឈឺដែរហ្នឹងហ្នឹងហើយអ្នកត្រូវសบายចិត្តក៏មានតែសบายរហូតដែរវេទនាវិការថ្មីដូចពេលយើងញ៉ាំបាយអញ្ចឹងសบายចិត្តឃ្លានញ៉ាំមកត្រេកអរក្នុងពេលហ្នឹងសบายបានម្ហូបឆ្ងាញ់
ែឆ្អែតទៅលែងសុបាយហ្នឹងអាពេលចាំចំណៃខុសវាធ្វើទុកវាធ្វើទុកឈឺទៅហ្នឹងហើយបាត់ឈឺទៅសុបាយទៀតទៅធ្វើទុកទៀតឈឺពោះទៀតកើតទុកទៀតទៅហ្នឹងនេះគ្មានអីវាប្រែប្រួលតែរហូតហ្នឹងប៉ុន្តែយើងមិនដែលពិចារណាធម៌ហ្នឹងហើយតោះទៅទៀតអញ្ចឹងរូបយលតោះទៅទៀតដែលមានការដេកត្រាំព្រោះកិលេសជាបច្ច័យហ្នឹងក៏នាំឲ្យចិត្តត្រេកអររីករាយក្នុងការសោយហ្នឹងទៅពាក្យដែលលោកពោសំដៅយកវេទនានៅក្នុងវត្តដាក់ដែលកើតដោយកិលេសដែលជាហេតុដើមនិងជាតួពេញចិត្តក្នុងអារម្មណ៍ចឹងដែលលោកលើកអំពីកិលេសដេកត្រាំហ្នឹងគឺលោកពយលលោកបានអធិប្បាយពាក្យវេទនាដែលតកតងជាមួយនឹងវដ្តសង្សារដែលយើងមានកិលេសណាជាដើមហេតុមកហ្នឹងអាចឹងទៅនៅពេលដែលជួបអារម្មណ៍ពេញចិត្តព្រះរហន្តទាំងឡាយលោកមានវេទនាតើប៉ិនលោកមានបានពេញចិត្តក្នុងវេទនានឹងដែលត្រេកអររីករាយពេញចិត្តក្នុងអារម្មណ៍ហ្នឹងអីអត់កិលេសលោកអត់មានណាដែលយើងមានសំនឹងសង្សារវដ្តហើយជួបអារម្មណ៍មកជាទីត្រេកអរក៏ជាប់ទៅមិនត្រេកអរក៏កើតទុកទៅហ្នឹងហើយហ្នឹងចឹងចឹងបានលោកលើកពីបច្ច័យហ្នឹងម្យ៉ាងទៀតដោយកំណត់បរិច្ឆេទយ៉ាងខ្ពស់យ៉ាងខ្ពស់លោកពោលដល់បច្ច័យ4តែយកបច្ច័យ4នឹងតិចទៅខ្លះក៏កាត់ឡើងបាននោះឯងក្នុងទីនេះលោកពោលភ្ជាប់គ្នាដោយពាក្យឧបមានិងពាក្យឧបមីគឺភាពដែលវេទនាជាធម្មជាតិដែលក៏បីត្រេកអរមួយជួរគណៈនោះឯងហ្នឹងហើយនេះដែលលោកលើកមកហ្នឹងឲ្យឃើញអំពីសក្តីត្រេកអរហ្នឹងគឺថាមួយជួរគណៈហ្នឹងមួយផ្លែតហ្នឹងឯងហ្នឹងហើយឃើញអញ្ចឹងដោយពពុះទឹកហ្នឹងវាមកដូចត្រីវាព្រុះហ្នឹងវាផ្លុំទឹកឬក៏ដូចជាវាដកដង្ហើមក្នុងទឹកអញ្ចឹងវាហាមាត់នៅទឹកព្រុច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 មកជួរហ្នឹងទៅបាយធ្លាយទៅអស់ដោយអាចិតដែលយើងត្រេកអរមួយផ្លែតហ្នឹងមកជួរគណៈហ្នឹងក៏រលត់ទៅអស់តទៅទៀតណាចេះគ្រូកលាំងបច្ច័យ4នេះមិញយកបច្ច័យអីគេអញ្ចឹងហេតុ4ខាងលើហ្នឹងហេតុ4ខាងលើហ្នឹងមែនទេហ្នឹងហើយណាតែពាក្យខាងលើមិញលោកថាតកតងពាក្យដែលដេកត្រាំដល់កិលេសនោះអានេះសំដៅយកទូអសវៈមែនចាគ្រូហ្នឹងហើយអាសវៈនេះដែលកាត់ឡើងដល់កិលេសត្រូវកិលេសហ្នឹងហើយដេកត្រាំហ្នឹងគឺកិលេសអាសវៈហ្នឹងហើយទៅណាហ្នឹងហើយតទៀតលើកអំពីសញ្ញាដូចថ្ងៃបណ្ដាកូនថ្ងៃបណ្ដាកូនហ្នឹងជាវត្ថុមិនមានក្លិមកាន់យកមិនបានព្រោះมันអាចកាន់យកថ្ងៃបណ្ដាកូនមកផឹកឬក៏ងូតឬក៏ធ្វើភេជ្ជៈឲ្យពេញបានយ៉ាងណាសម្បីសញ្ញាក៏ដូចគ្នាជាវត្ថុមិនមានក្លិមកាន់យកមិនបានយ៉ាងទៀតថ្ងៃបណ្ដាកូនប្រែប្រួលប្រកបដោយគ្នានឹងក្រសែទឹកដែលរលកខ្សែទឹករលកដែលកើតឡើងឯងរមែងបញ្ឆោតចិត្តមហាជនយ៉ាងណាសម្បីសញ្ញាក៏យ៉ាងនោះ
កាលកំពុងប្រព្រឹត្តទៅក្នុងអារម្មណ៍ដែលន័យថាខៀវលឿងវែងខ្លីជាដើមមិនតាំងនៅក្នុងឋានៈសម្បីដោយភាវៈរមែងបញ្ឆោតចិត្តសัตว์លោកដោយសភាវៈដែលជាហេតុនៃការប្រកាន់ខុសជាដើមថាស្អាតសុខទៀងហ្នឹងហើយ អញ្ចឹងយើងឃើញថ្ងៃបណ្ដាកូនមើលទៅដូចមែនតែនឹងណាដូចមានកូនអញ្ចឹងហើយតែមើលចិត្តជាក់ស្ដែងវាអត់ឃើញមានអីសោះវាបោកបញ្ឆោតយើងអញ្ចឹងនេះអត់អាចថាអូវាឃើញដល់រលកដូចទឹកអញ្ចឹងថ្ងៃបណ្ដាកូនហ្នឹងតែមើលអត់ទឹកផងចង់ទៅងូតក៏ងូតបានចង់យកភាជនៈទៅដាក់ក៏ដាក់អត់បានអត់មានអីទាំងអស់មានក្លឹមកាន់យកជាការអត់កើតណែដោយរលកទឹកនេះលោកលើងមកអញ្ចឹងមើលទៅឃើញរលកព្រាលព្រាលអញ្ចឹងបញ្ឆោតចិត្តមហាជនហ្នឹងឲ្យសម្គាល់ឲ្យកាន់យកឲ្យប្រកាន់ហ្នឹងហើយបញ្ឆោតចិត្តសัตว์លោកហ្នឹងឲ្យដូចជារបស់មែនតែនអញ្ចឹងឲ្យឃើញតែការចងចាំហ្នឹងទៅតែគ្មានអីទេទីបំផុតទៅមានតែការចងចាំប៉ុណ្ណឹងអត់មានសល់អីទេតែមិនកាមគុណទាំងឡាយព្រះអង្គថាសុពិណកាមាសុពិណោអសុពិណៈគោឧបមាកាមាកាមទាំងឡាយឧបមាដូចយោសពត្រឹមតែជាការចងចាំគ្មានស្អីអត់មានអីទាំងអស់រត់អស់លីងអញ្ចឹងនៅក្នុងហ្នឹងគឺសភាវៈហ្នឹងឯងយើងសម្គាល់ខុសដោយការមានសញ្ញាហ្នឹងនឹងធ្វើឲ្យយើងសម្គាល់ខុសសម្គាល់ខុសថាស្អាតស្អាតហ្នឹងហៅសញ្ញាគេហៅសញ្ញាអីស្អាតហ្នឹងញោមស្អាតហ្នឹងបលៃថាម៉េចអាសញ្ញាហ្នឹងសុភៈអីលោកចាសុភៈសញ្ញាហ្នឹងហើយសុភៈសត្រញ្ញូវាសុខថាម៉េចសុខឡៃតាមសិុខអសុខសញ្ញាស្អីគេទេសុខសញ្ញាដែរអូចាដូចជាសុខដែរលោកហ្នឹងហើយសុខសញ្ញាតដែរហ្នឹងមានអីផ្សេងហៅសុកខត់មកធ្វើប៉ុណ្ណាជាដល់ទៀងប្លែកតែម៉េចទៀងអត្តាអេអត្តាចឹងលោកចាស់និច្ចនិច្ចសញ្ញាចាននិច្ចសញ្ញាលោកចាស់និច្ចនិច្ចសញ្ញាណងណងនិច្ចនិច្ចសញ្ញាទៀតបើសុភៈសញ្ញាសកសញ្ញានិងនិច្ចសញ្ញាហ្នឹងដែរការចងចាំហ្នឹងក៏សម្គាល់ស្អាតសុខទៀងទាត់ទៅគេតាមពិតអត់ទាំងអស់គ្មានអីទាំងអស់តទៅលើកដោយដើមចេកដើមចេកជាវត្ថុដែលมันមានក្លឹមសារចូលដល់សភាវៈដែលគប្បីប្រកាន់យកมันបានណាលើកមកទៀតនេះគឺថាព្រោះมันអាចកាន់យកដើមចេកនោះនាំចូលដើម្បីជាប្រយោជន៍ជាតពៈសម្ភារៈជាគ្រឿងសង្ហារឹមផ្សេងៗដែលគេធ្វើក្នុងផ្ទះហ្នឹងគ្មានណាគេយកដើមចេកទៅធ្វើគ្រឿងសង្ហារឹមទេធ្វើទៅសផ្ទះក៏មិនបានធ្វើជញ្ជាំងផ្ទះក៏មិនបានហ្នឹងហើយនេះលើកមានរនូតផ្ទះជាដើមហ្នឹងគេយកដើមចេកធ្វើអត់បានអត់ប្រយោជន៍ទាំងអស់
សម្បីនាំយកទៅប្រើក៏មិនកើតយ៉ាងនោះនឹងជាទីប្រជុំនៃស្រទាប់ជែកជាច្រើនរួមគ្នាណាមើលទៅវិញធំណានៃដបកមួយស្រទាប់មួយស្រទាប់មួយស្រទាប់មកអានឃើញថាអត់មានខ្លឹមសារណាហែកមើលខាងក្នុងនោះអត់មានខ្លឹមអីទាំងអស់ហ្នឹងហើយរាល់ប្រយោជន៍គ្មានហើយនឹងដូចយើងចងចាំអ្វីគ្រប់គ្រប់បែបយ៉ាងទាំងអស់ហ្នឹងពីមួយថ្ងៃហ្នឹងមួយសតបមួយសតបហ្នឹងដូចជីវិតរបស់យើងមួយថ្ងៃមួយខែមួយឆ្នាំហ្នឹងហើយមួយខែអស់ទៅមួយឆ្នាំអស់ទៅណារហូតដល់ទីបំផុតចុងក្រោយទៅដល់ចំណុចចុងក្រោយប្រៀបដូចជាយើងបកសតបជេរឲ្យអស់ទៅដល់ចុងក្រោយនៃជីវិតរបស់យើងម្នាក់ម្នាក់ញាតិញោមសាលអីដល់ជីវិតចុងក្រោយសាលអីមានសាលអីផងចាស់គ្រូសាលតែសូនផេះផងលោកចាស់សាលកុសលអកុសលទាំងចាប់តាមខ្លួនហើយចាប់តាមចិត្តចុងក្រោយនៅសាលមកកញ្ចប់ដាក់ក្នុងជើងពានអដាក់ក្នុងអីអាអានជើងពានកោតកោតទាំងណាសាលមកកញ្ចប់នឹងកោតណែដាក់នឹងកោតចាំមិញលោកចាថាដើមចេកដើមចេកក៏ប្រយោជន៍គ្មានតែសុខណាធ្វើឲ្យដើមចេកមានធ្វើឲ្យដើមចេកមានប្រយោជន៍ច្រើនទៀតតែគាត់ថាមានក្លឹមមិនទេតែមានប្រយោជន៍ខ្លះដែរខាងកណាណែសក់កំពុងចាំទឹកលិចអញ្ចឹងធ្វើជាកបោនលោកចាហើយកណាហែកទឹកឆ្លងទន្លេអីបានដើមចេកជួយហើយដើមចេកហ្នឹងបកមកយកមកកូតខាវាចងសមបានអញ្ចឹងទៀតមានខ្លះដែរមានតិចតួចយ៉ាងទៀតមិនស្អីយល់ទៅស្លាប់ហើយស្អីចឹងប្រយោជន៍កន្លែងនេះលោកសំដៅណាលោកប្រយោជន៍លើតពៈសង្ហាតពៈសម្ភារៈមានរនោលផ្ទះជាដើមទេគេយកធ្វើជាគ្រឿងតុបតែងលម្អផ្ទះទេហ្នឹងហើយតែប្រយោជន៍ផ្សេងផ្សេងអ្នកចិញ្ចឹមជ្រូកគេហាន់ឲ្យជ្រូកស៊ីគេហាន់ឲ្យគោស៊ីក៏ទៅបានដែរធ្វើទូកធ្វើកាបូនធ្វើចងអីហ្នឹងហើយប្រយោជន៍យ៉ាងវាមានខ្លះនៅក្នុងហ្នឹងតែប្រយោជន៍នឹងទីនេះលើកយកធ្វើជាគ្រឿងលម្អក្នុងផ្ទះជាគ្រឿងតពៈសម្ភារៈហ្នឹងវាអត់បាននឹងប្រយោជន៍នឹងប្រយោជន៍កន្លែងហ្នឹងហើយលោកចង់សម្ដៅដល់អត់យកប្រយោជន៍ដតេក្រៅពីហ្នឹងឯងហ្នឹងហើយបើលំចាស់ដើមចេកដើមចេកអត់មានក្លិមណាស់ឯងលំចាស់អត់មានក្លិមអាចឈើកោករឹងរឹងដូចដើមឈើផ្សេងផ្សេងលំចាស់គេចង់សម្ដៅចឹងដល់វាអត់មានក្លឹមមកមានអាឈើដែលអាចយកធ្វើអីបានណាហ្នឹងឯងអត់ក្លឹមហ្នឹងឯងអត់ក្លឹមនេះបានយូរទេដាំចេកកាប់ភ្លាមបានតែមួយថ្ងៃពីរថ្ងៃហ្នឹងស្លុតស្អុយរលួយអស់ហើយណ៎ត្រូវសំបីសង្ខារក៏ដូចគ្នាសង្ខារប្រៀបដូចអីសង្ខារស
សង្ខារនឹងប្រៀបដូចដើមចេកនឹងអើមិញពងនិយាយសង្ខារនឹងឯងច្រឡំហ្នឹងសម្បីសង្ខារក៏มันមានក្លឹមដល់ភាវៈដែលក៏បីកាន់យកมันបានចង់និយាយយូរចង់ផ្លេចព្រោះมันកាន់យកសង្ខារនោះឯងដែលរបស់ទៀងជាដើមសម្បីកាន់យកក៏มันទៅជាយ៉ាងនោះនឹងជាទីរួមនៃធម៌ដ៏ច្រើនហ្នឹងព្រោះលក្ខណៈរបស់ភាសាមានតែមួយលក្ខណៈរបស់ធម៌ទាំងឡាយមានចេតនាជាដើមក៏ត្រឹមតែម្យ៉ាងតែរួមយកធម៌ទាំងអស់ក៏ចូលជាមួយនឹងពាក្យថាសង្ខារៈរខន្ធណាអញ្ចឹងសង្ខារៈរខន្ធហ្នឹងគឺរួមផ្សំនៅធម៌ទាំងឡាយជាច្រើននៅក្នុងហ្នឹងនេះសតែរបស់គ្មានខ្លឹមសារទាំងអស់ហ្នឹងទាំងភាសៈក៏ដោយទាំងចេតនាក៏ដោយទាំង52ហ្នឹងនិយាយទៅសតែគ្មានខ្លឹមសារទាំងអស់ដោយន័យថាវាកាន់យកជារបស់ទៀងមិនបានណាហើយបើយើងគិតដូចញោមលើកមិនចឹងថាដើមចេកវាមានប្រយោជន៍របស់វាខ្លាំងផ្សេងផ្សេងយើងលើកក្នុងសង្ខារខណ្ឌយើងថាអត់ប្រយោជន៍ទាំងអស់ហើយយកចេតសិកទាំង50មកមានប្រយោជន៍ច្រើនតាគន់សោភណៈចេតសិក25ហើយយកសទ្ធាទៅធ្វើទានយកសតិទៅរលឹកសតប្បដ្ឋាន4ណាយកអលោភៈយកអតោសៈទៅចម្រើនមេត្តាថាខ្លះអីសគុណធម៌អាយុកលៈធម៌6គូហ្នឹងកាយផាសទ្ធិចិត្តផាសទ្ធិដូចយើងយកចេកតាមចេកទៅប្រើជាប្រយោជន៍ធ្វើកបូនធ្វើអីជិះឆ្លងទន្លេឆ្លងស្ទឹងអីបានអាហ្នឹងដូចអញ្ចឹងប៉ុន្តែប្រយោជន៍រួមមកទាំងអស់ហ្នឹងគឺមានខ្លឹមសារដែលធ្វើជាប្រយោជន៍ណាធំដុំអីកើតអាហ្នឹងបញ្ជាក់អញ្ចឹងហើយអឺអត់មានសល់អីទាំងអស់ក្នុងរបស់ទាំងអស់ហ្នឹងក្នុងខណ្ឌហ្នឹងហ្នឹងគឺលោកចង់បញ្យល់អំពីទោសរបស់ខណ្ឌណាណាហ្នឹងហើយតែណាយើងយកប្រយោជន៍ក្នុងទោសរបស់ខណ្ឌហ្នឹងយើងទាញយកប្រយោជន៍យកខណ្ឌដែលបែកធ្លាយនឹងរូបគង់នឹងបែកធ្លាយវេទនាសញ្ញាសង្ខារវិញ្ញាណគង់បែកធ្លាយតែយើងទាញយកប្រយោជន៍បានទាំងអស់ធ្វើទានសាសិលអប់រំសម្មតចម្រើនភាវនាអញ្ចឹងយករបស់ដែលมันបានប្រយោជន៍มันបានការយកឲ្យធ្វើជារបស់បានការដូចអាចគោអញ្ចឹងយើងគិតតែឥតប្រយោជន៍សម្រាប់យើងអត់ដាំដំណាំគេយកទៅដាក់ធ្វើជីបានប្រយោជន៍មិនថឹកតែអញ្ចឹងយើងទាញរបស់ដែលឥតប្រយោជន៍គង់ទៅនឹងបែកធ្លាយតែប្រើវាអស់ណែមុននឹងអស់ដូចសម្លៀកបំពាក់ខោអាវគង់នឹងចាស់គង់នឹងដូរថ្មីតែយើងពាក់ឲ្យអស់ទឹកលុយអញ្ចឹងឧទាហរណ៍យើងចំណាំនិយាយហ្នឹងហើយប្រើឲ្យអស់សាច់ហ្នឹងតែធ្វើអីបានធ្វើនឹងឲ្យជាប្រយោជន៍នឹងចេះប្រើខណ្ឌតែអញ្ចឹងទេខណ្ឌបោកប្រើហើយហើយយើងប្រើខណ្ឌវិញគង់នឹងសម្លាប់ទេវិធាតកដែរលើកលើកមកហ្នឹងមុននឹងសម្លាប់ខ្ញុំប្រើអ្នកឯងអស់ចិត្តសិនសម្លាប់ទៅតែខ្ញុំបោកអ្នកឯងប្រើវិញហ្នឹងចាំសម្លាប់ខ្ញុំចុះខ្ញុំប្រើអ្នកឯងអស់ចិត្តសិនធ្វើជាប្រយោជន៍ទៅហ្នឹងលើកលើកបន្តទៀតដូចកលមេយាវិញ្ញាណហ្នឹងដូចកលមេយាជារឿងมันមានសារៈចូលដល់ភាវៈដែលនឹងកប3កាន់យកมันបានព្រោះมันអាចយកកលមយានឹងធ្វើឲ្យសម្រេចកិច្ចទៅជាប្រយោជន៍ណាមួយបានកលមយាជារឿងបន្តិចបន្តួចប្រកាសរហ័សសម្ដែងវត្ថុដែលមិនមែនជាកាមនីជាដើមឲ្យឃើញជាកាមនីហ្នឹងហើយបោកបញ្ឆោតបុគ្គលមួយចំណែកធំបានយ៉ាងណា
សំបីវិញ្ញាណក៏ដូច្នោះជាវត្ថុมันមានសារៈសំបីបន្តិចបន្តួចប្រកាសរហ័សដោយចិត្តនោះឯងធ្វើឲ្យប្រកាន់ដូចជាកំពុងមានកំពុងមកដូចជាកំពុងទៅដូចជាកំពុងឈរនិងដូចជាកំពុងអង្គុយក្នុងការមកជាចិត្តមួយដួងនោះឯងក្នុងការទៅជាចិត្តមួយដួងជាចិត្តមួយដួងវិញ្ញាណក៏ដូចគ្នានឹងកលមយាដោយប្រការដូចនេះណែកលមយានឹងអ្នកលេងកលល្បិចណែញញោមណាប់បានយល់បានយល់បានលោកចា៎យល់បានបានទេណែល្បិចកិច្ចកលដូចមែនតែនចឹងរបស់คล้ายคล้ายសោះថាមែនតែនមិនមែនកែវមณีសោះថាកែវមณีបោកប្រាស់យើងណាចិត្តកំពុងទៅនឹងវាគណៈផ្សេងទៅកំពុងមកក៏គណៈផ្សេងទៅអង្គុយគណៈចិត្តផ្សេងទៅដើរគណៈចិត្តផ្សេងទៅវារលត់ទាំងអស់វាប្រែប្រួលវាលែងល្បិចឲ្យដូចជាយើងឃើញថារបស់នឹងវាជារបស់តែមួយអត់បែកគ្នាហើយតាមពិតជារបស់ដែលផ្សេងគ្នាទាំងអស់គណៈចិត្តដែលរលត់ទៅនោះចឹងលោកឧបមាសរុបមកវិញឧបាទានខន្ធ5មានការស្អាតអើមិនស្អាតជាដើមជាសភាវៈបំណោះនឹងជាទីតាំងនៃសក្តិសោមរងព្រោះការមិនស្អាតជាដើមដូច្នោះទៅក៏បីឃើញថាដោយភាពជាវត្ថុមិនស្អាតជាដើមយ៉ាងនោះឯងសំបីយ៉ាងនោះក្នុងវត្ថុក្នុងកលែងខ្លះក៏គង់មានសភាពផ្សេងគ្នាខ្លះដែលនឹងក៏បីកាន់យកបានដែរងាយព្រោះដូច្នោះទៅអាចារ្យទៅពោលថាដោយភាពផ្សេងគ្នាដូច្នោះជាដើមក្នុងពាក្យនោះសតបដ្ឋានទាំង4ជាធរធ្វើការលះបង់4យ៉ាងព្រោះដូច្នោះទើបលោកពោលថាវត្ថុដែលគាត់បីឃើញដោយភាពជារបស់មិនស្អាតជាដើមក្នុងខន្ធទាំងឡាយមានរូបខន្ធជាដើមដោយជាអារម្មណ៍របស់សតបដ្ឋានហ្នឹងហើយចឹងនៅក្នុងសតបដ្ឋានទាំង4ហ្នឹងគឺជាការកំណត់ហ្នឹងហើយកំណត់4យ៉ាងធរ4យ៉ាងហ្នឹងគឺកំណត់ឈ្មោះថាកំណត់នៅក្នុងខណ្ឌ5ហ្នឹងឯងដោយជារូបខណ្ឌរូបខណ្ឌហ្នឹងកំណត់ដោយស្ថាបឋានមួយណាញញោមរូបខណ្ឌស្ថាបឋានមួយណាកាយានុបស្សនាលោកអាចារ្យកាយាជាវេទនាខណ្ឌវេទនាខណ្ឌវេទនានឹងឯងលោកម្ចាស់វេទនាចិត្តសឹកហ្នឹងអត់ទេសពឋានមួយឯងសពឋានសពឋានមួយណាវេទនាវេទនានុបស្សនាលោកម្ចាស់វេទនាឬក៏ចិត្តអឺខ្ញុំគណថាចិត្តញាក់រងវេទនានុបស្សនាឬក៏ចិត្តតានុបស្សនាក្នុងវេទនាខណ្ឌក្នុងវេទនាខណ្ឌចូលចិត្តទៅលោកម្ចាស់ព្រោះចិត្តដឹងនៅការសោយអារម្មណ៍លោកម្ចាស់ជាវេទនាអត់សោយអារម្មណ៍អីចឹងវេទនាសោយអារម្មណ៍បណ្ដាចិត្តជាអ្នកដឹងលោកម្ចាស់ចិត្តអ្នកដឹងវេទនាសោយអារម្មណ៍ចិត្តអ្នកដឹងទៀតលោកម្ចាស់ដល់ពេលសួរអញ្ចឹងកណាចង់វល់ព្រោះអីនៅក្នុងសតិប្បដ្ឋានមួយមានកាយវេទនាហើយមានចិត្តទៀតដល់ពេលថាវេទនានិយាយពីថាចិត្តហ្នឹងគឺវាលក្ខណៈ
សេងគ្នាកណាកឹកកឹកឆ្លើយអត់ចង់កើតណាលោកចាស់សួរចឹងមកគាត់ថាវេទនាជាចិត្តបានន័យថាចឹងវេទនានុបស្សនាហើយនឹងមានចិត្តតានុបស្សនាមួយទៀតអញ្ចឹងសរុបរួមមកមិនលោកចាស់អត់យល់ចឹងលើកលើកពីខណ្ឌ5ហ្នឹងតកតងនឹងកំណត់សតបដ្ឋាន4ហ្នឹងយកសតបដ្ឋាន4ដោយសារមាន4ដោយសារព្រោះតែការកំណត់នៅខណ្ឌ5ហ្នឹងដែរហ្នឹងហើយអញ្ចឹងបានសួរថាក្នុងខណ្ឌមួយមួយហ្នឹងកំណត់ដោយសតបដ្ឋានណារូបខណ្ឌហ្នឹងសតបដ្ឋានមួយណាវេទនាខណ្ឌសតបដ្ឋានមួយណាសញ្ញាខណ្ឌនិងសង្ខារខណ្ឌជាសតបដ្ឋានមួយណាវិញ្ញាណខណ្ឌជាសតបដ្ឋានមួយណាញោមណាឆ្លើយចេញឥឡូវឆ្លើយត្រូវមួយហើយរូបខណ្ឌគឺកាយានុបស្សនាសតិប្បដ្ឋានចូលវេទនាយកអីវិញមិញចិត្តឬចិត្តចិត្តឬក៏វេទនាចិត្តតែលោកចាមិញមិនចិត្តចិត្តដឹងនៅវេទនាលោកចាស់ចឹងវេទនាជាវេទនាអត់ដឹងវេទនាវេទនាដឹងវេទនាដែរវាសោយអារម្មណ៍ដឹងដូចគ្នាវេទនាមកប៉ុន្តែវាមិនក្នុងការសោយអារម្មណ៍វាអត់វាផ្លូវចិត្តទៅមួយដែរខំអត់ធ្វើណាញាតិញោមផ្សេងទៀតជួយស្ងាត់ចឹងស្ងាត់មាត់អត់កយត្តបដិបត្តិតបថាថោវេទនាដោយវេទនានុបស្សនាសតិប្បដ្ឋានព្រមវេទនាដោយវេទនានុបស្សនាជាសញ្ញានិងសង្ខារអីគេវិញសញ្ញាសង្ខារដោយដូចជាធម្មានុបស្សនាដែរព្រមនឹងញោមត្រូវអានឯកភាពអានឯកភាពលោកម្ចាស់ដល់វិញ្ញាណអានឹងចិត្តតានុបស្សនាទេពួកពួកនៅក្នុងស្អីគេស្អីគេលោកម្ចាស់សួរថាម៉េចមិញវិញ្ញាណនេះវិញ្ញាណវិញ្ញាណអាវេទនាសញ្ញាលោកម្ចាស់សួរថាសញ្ញាឯងលោកម្ចាស់មុននឹងសួរថាសញ្ញាហើយនឹងសង្ខារកណាអានេះចូលនឹងកណាយល់ស្របថាធម៌មានដែរលោកនឹងប៉ានឹងត្រូវហើយនេះចម្លើយអាត្មាផ្ញើក្នុង Telegram អញ្ចឹងក្នុងការកំណត់នៅតបឋានទាំង4ណាមករតនៈឆ្លើយត្រូវគឺរូបខណ្ឌដោយកាយានុបស្សនាវេទនាដោយវេទនានុបស្សនាសតបឋានសញ្ញានិងសង្ខារដោយធម្មានុបស្សនាសតបឋានវិញ្ញាណខណ្ឌតែជាអារម្មណ៍បសតិដែលហៅថាចិត្តានុបស្សនាតបឋានចម្រើនចិត្តានុបស្សនាតបឋានណាជាការកំណត់នៅវិញ្ញាណខណ្ឌនឹងគឺសតបឋាន4ព្រោះកំណត់ខណ្ឌ5ហ្នឹងឯងនឹងមានតាំងពីដំបូងនៅក្នុងអត្តកថាសតបឋានហ្នឹងលោកបយលតាំងពីដំបូងមកតាណាកំណត់ខណ្ឌ5ហ្នឹងតោះនេះយោមិនតាន់មើលតែតាមពិតមេរៀនក្នុងសាលាយើងមានទាំងអស់ហើយ
នឹងទៅសេហើយអស់ហើយអាត្មាក៏ពេលមានក្នុង slide ទេនេះនឹងនិយាយខាងមុខនឹងតែសួរហើយទៅនៅមើលមេរៀនក្នុង slide ទៅឃើញតំទៀមចាំមកវិញលោកម្ចាស់ការរៀនកណាចាំតែ4ហ្នឹងដល់ពេលលោកម្ចាស់បន្ថែមអាហ្នឹងទៀតកណាអត់ចាំអើអីទេដូចជារំលឹកឡើងវិញទៅចឹងអឺដោយរូបខណ្ឌជាដើមឈ្មោះថារមែងមិនក្តៅក្រហាយព្រោះខណ្ឌទាំងឡាយព្រោះជាបុគ្គលមានសភាវៈដែលលំបាកកំណត់ដឹងព្រោះជាបុគ្គលមានសភាវៈមិនព្រោះជាបុគ្គលមានសភាវៈទៅវិញដាក់អត់បានកាត់ពាក្យសភាវៈទៅដែលដឹងដែលបានកំណត់ដឹងហើយអញ្ចឹងនៅពេលដែលកំណត់ដឹងនៅខណ្ឌទាំងឡាយលះនៅឧបាទានខណ្ឌព្រោះសតិប្បដ្ឋាន4ហើយมันក្តៅក្រហាយក្នុងខណ្ឌទាំងឡាយបើទោះជាខណ្ឌនឹងត្រូវបែកធ្លាយត្រូវរលត់ក៏អត់មានភាពក្តៅក្រហាយកើតឡើងឡើយហ្នឹងគឺតាល់តែសតិប្បដ្ឋានឬក៏វិបស្សនាហ្នឹងព្រោះបុគ្គលចម្រើនវិបស្សនាក៏រមែងមិនដល់នៅទុកក្នុងវិបត្តិនៃខណ្ឌទាំងនោះហ្នឹងហើយអញ្ចឹងបុគ្គលដែលចម្រើនវិបស្សនាលោកថាអត់ដល់នៅសេចក្តីទុកក្នុងវិបត្តិនៃវិបត្តិហ្នឹងមានន័យថាខណ្ឌហ្នឹងវាប្រែប្រួលខណ្ឌហ្នឹងវាប្រែប្រួលក៏បុគ្គលនឹងអត់មានកើតសេចក្តីទុកថាអូរូបអញមិនទៀងអូរូបអញប្រែប្រួលណោះរូបអញមិនស្អាតណោះហ្នឹងហើយតែបុគ្គលមិនបានបដិបត្តិសតិប្បដ្ឋានវិបស្សនាទេតែតែកន្ទក់កន្ទិញហ្នឹងហើយមិនស្អាតទេអញឥឡូវហ្នឹងដូចជាចេះដូចជាចោះស្រកលោបន្តិចហើយណៃរូបអញហ្នឹងវាដូចស្អាតជាងមុនទេដូចស្គមជាងមុនបន្តិចឬក៏ដូចធាត់ជាងមុនបន្តិចដូចចេះដូចចោះប្រែប្រួលនឹងការតែការຕົកព្រោះអីការຕົកហ្នឹងគឺថាជាបង្ហាញថាជាបុគ្គលមិនបានចម្រើនមិនបានបដិបត្តិក្នុងស្ថាបឋានវិបស្សនានឹងឯងយើងជួយជួយច្រើនបាទម្ចាស់កន្លែងវិបត្តិហ្នឹងគឺប្រែប្រួលអញ្ចឹងឯងលោកម្ចាស់ណាវិបត្តិហ្នឹងប្រែប្រួលនឹងឯងដូចកណាដូចរបៀបថាការបៀតបៀននៃខណ្ឌស្អីស្អីដែលយកណមាយល់បានលោកម្ចាស់អបនេះវិបត្តិនៃខណ្ឌប្រែប្រួលនៃខណ្ឌហ្នឹងឯងវាស្មើនឹងពាក្យថាវិប្រិតប្រែប្រួលវិនាសអន្តរាយខូចខាតដោយវិបត្តិនៃគរយើងសិក្សាពីទុក្ខសច្ចៈវិបត្តិនៃគរណាវិបត្តិនៃគរហ្នឹងមានន័យថាត្រូវស្លាប់ក្នុងគរឬក៏ពេលប្រសូតមកត្រូវកូននឹងបាត់បង់ហ្នឹងហៅថាវិបត្តិនៃគរវាជួបអន្តរាយហើយចំណែកព្រះខ័យណាស្រាប់ទាំងឡាយมันមានពាក្យដែលត្រូវនិយាយដល់នោះឯងណាអញ្ចឹងលោកអត់និយាយទេព្រះអរហន្តទាំងឡាយហ្នឹងគឺលោកអត់មានឧបាទានខណ្ឌខណ្ឌមានតែឧបាទានខណ្ឌអត់មាន
ព្រោះប្រខៃណាស្លាប់ទាំងនោះមិនត្រូវខណ្ឌបៀតបៀនសម្បីក្នុងការតទៅណាលោកអត់ឧបាទានខណ្ឌហើយខណ្ឌដែលត្រូវបៀតបៀនលោកលែងមានតទៅហើយតែនៅពេលដែលលោកមានជីវិតណាត្រូវចាស់ត្រូវឈឺឯដូចតែយើងអញ្ចឹងវាត្រូវបៀតបៀនពីខណ្ឌហ្នឹងតដែលនៅមានតែលោកមិននិយាយព្រះរហន្តទៀតពីព្រោះលោកតទៅនឹងលោកបរិនិព្វានទៅហើយពាក្យថារមែងកំណត់ដង្កបលង្ការហានឹងលោកបយលមកទៀតយល់ថែមទៀតដែលនៅក្នុងខាងលើលោកបានបយលបានដែរហើយគឺលះឆន្ទរាគៈក្នុងអច្ឆតិករូបហ្នឹងហើយរូបខាងក្នុងខ្លួនយើងហ្នឹងហើយក៏ឈ្មោះថាលះនៅឆន្ទរាគៈក្នុងកបលង្ការហាដែលជាទីការរបស់អច្ឆតិករូបនោះក្នុងព្រះបាលីបានលើកឡើងថាព្រោះហាកើតទើបរូបកើតហ្នឹងហើយអញ្ចឹងវាតើតមានអាហារទៅរូបធម៌ហ្នឹងតាំងនៅបានអញ្ចឹងលើកលះឆន្ទរាគៈដែលត្រេកអរក្នុងអាហារហ្នឹងក៏មិនមានហើយក្នុងការដែលលះឆន្ទរាគៈក្នុងអាហារហ្នឹងឈ្មោះថាបហាណបរិញ្ញាបហាណបរិញ្ញាហ្នឹងគឺឈ្មោះថាជាការកំណត់ដឹងជាការកំណត់ដឹងអត់ទោសកំណត់ដឹងដោយការលះលះអីលះឆន្ទរាគៈក្នុងអាហារបរិញ្ញាហ្នឹងគឺជាឈ្មោះនៃការកំណត់ដឹងបរិញ្ញាណាយើងក្លាប់លើបរិញ្ញាកិច្ចកិច្ចកំណត់ដឹងបណ្ឌិតក៏បីជ្រាបញាតបរិញ្ញាញាតបរិញ្ញាថាការកាន់យកអច្ឆតិករូបក៏រមែងកំណត់យកកបលង្ការហាដែលជាបច្ច័យនៃអច្ឆតិកៈនោះព្រោះដូច្នោះទើបមកថាញាតបរិញ្ញាញាតបរិញ្ញាមានន័យថាម៉េចយោអត់ចេះអងលោកមិនចេះលោកមិនចេះកលែងឆានតរាគៈហ្នឹងបកប្រែថាម៉េចមិនមែនលោកមិនចេះត្រេកអរណែត្រេកអរពេញចិត្តអតែឆានតរាគៈលោកមិនចេះញាតបរិយាហ្នឹងគឺការកំណត់ដឹងនៅក្នុងវត្ថុតាមលក្ខណៈដែលមានគណៈមើលនងសទីនុក្រមណាលោកចាអើកំណឹងវត្ថុនោះនោះតាមលក្ខណៈដែលជាសភាវៈនឹងឯងកំណត់ដឹងនៅសភាវៈលក្ខណៈនោះចាអើត្រូវកំណត់ដឹងសភាវៈលក្ខណៈរបស់ធរហ្នឹងមើលតែឃើញធរតាមសេចក្តីពិតកំណត់សភាវៈធរបានណាគឺកំណត់បច្ច័យរបស់កបលង្ការហាដែលនាំឲ្យកើតកំណត់នៅបច្ច័យរបស់អច្ឆតិករូបហើយឃើញថាអច្ឆតិករូបហ្នឹងវាកើតបានព្រោះកបលង្ការហាជាបច្ច័យណាគឺកំណត់បច្ច័យរបស់អច្ឆតិករូបណាឃើញតាមសេចក្តីពិតទៅក្នុងញាតបរិញ្ញាហ្នឹងលោកម្ចាស់កំណត់នៅអច្ឆតិករូបហ្នឹងកំណត់មិនរូបខាងក្នុងមិនលោកម្ចាស់អត់ទៅយល់អានឹងលោកម្ចាស់កំណត់ធាតុខាងក្នុងលោកម្ចាស់ខាងក្នុងខាងក្រៅលោកម្ចាស់
អច្ឆតិការូបនឹងរៀនបានដល់អីគេអច្ឆតិការូបញោមអត់យល់ពាក្យហ្នឹងមែនរូបខាងក្នុងការកំណត់រូបខាងក្នុងវិញទៅលោកម្ចាស់អត់សួរញោមអច្ឆតិការូបបានដល់អីគេរូបពីគេបានហៅថាអច្ឆតិការូបមែនញោមញោមឆ្លើយមែនគ្រប់រៀនក្នុងរូបដែរតែដូចអត់ចាំលោកម្ចាស់អច្ឆតិការូបរូបខាងក្នុងលោកចារូបខាងក្នុងយើងយកអាធាតុដី20ធាតុទឹក12ហ្នឹងឯងលោកចាអង្គគូកណាសុំឆ្លើយបាននេះទេចេចេអច្ឆតិការូបនោះបានដល់ប្រសាទរូប5ទៀតត្រូវទេយកតែ5ទេមកដល់ត5នឹងនេះហៅថាចាំតកានរូបខាងក្នុងរូបដូចជាចាំអញ្ចឹងមកដែរលោកអញ្ចាដល់អ៊ំនិយាយទៅចាំមកអញ្ចឹងមកដល់ចាំបានតែប៉ុណ្ណឹងត្រូវដែលហៅថារូបខាងក្នុងនឹងតែក្នុងទីនេះមិនមែនយកតែប្រសាទរូបទេញោមពាក្យថាខាងក្នុងនេះសំដៅយករូបរាងកាយរបស់យើងណែដៅយករូបរាងកាយតែបើយើងយកអច្ឆតិករូបនៅក្នុងមេរៀនរូបបរមត្តហ្នឹងត្រូវហើយប្រសាទរូប5ហ្នឹងគេហៅថាខាងក្នុងវាព្រោះមានន័យ2គឺទី1វាជាប្រយោជន៍ទី2អីគេចាំមែនណាលោកបយលទី1វាជាប្រយោជន៍ធ្លាប់តាអានោះដូចជាលក្ខណៈដូចអ្នកដឹងដូចថាមកទីនេះលោកម្ចាស់លោកមុនធ្លាប់ពន្យល់ថាដូចគណៈនឹងចេញលោកម្ចាស់ប្រាប់លោកម្ចាស់វិញដល់ម៉ោងហើយតោះមិននិយាយទៅមើលមេរៀនខ្លួនឯងអញ្ចឹងតោះអញ្ចឹងប៉ុណ្ណឹងចុះហើយថ្ងៃនេះថ្ងៃចុងសប្តាហ៍អញ្ចឹងចាំបយលតទៀតចុះហើយថ្ងៃនេះថាដាក់ចំណងជើងឲ្យចប់ដាក់អាយតនៈនឹងនឹងពីអតីតដែរអតីតចប់សន្សំថឹកទៀតដែរទេនិយាយវាចង់កន្លះម៉ោងទៀតមិនចប់លោកម្ចាស់ដាក់ចំណងជើងអញ្ចឹងចាំរៀនចប់ចាំដាក់អត់ខុសលោកម្ចាស់ដល់ពេលលោកម្ចាស់ដាក់មុនអញ្ចឹងពេលខ្លះសួរអីច្រើនទៅអត់ទៅមុខអញ្ចឹងអត់ចប់នឹងអីទេខ្ញុំកែបានដែរតោះអញ្ចឹងប៉ុណ្ណឹងចុះយកគ្នាថ្ងៃអញ្ញោមកំណត់ចាំទំព័រទុកផងទំព័រ316ជួបគ្នាថ្ងៃច័ន្ទសប្តាហ៍ក្រោយសូមអនុមោទនាសាធុសាធុអញ្ចឹងសូមញាតិញោមបងប្អូនទាំងអស់តាំងចិត្តខមាទោសសាមេត្តាទឹកសារបញ្ចប់កម្មវិធីទាំងអស់គ្នាទៀតតូអានាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហងខ្ញុំកណាសូម
ប្រគេនបុណ្យដល់លោកម្ចាស់គ្រូនិងញាតិញោមបងប្អូនទាំងអស់ដែលបានបំពេញសិលាកភ័ណ្ឌនិងបុណ្យផ្សេងៗនិងការរក្សាពុទ្ធសាសនាសូមប្រគេនលោកម្ចាស់គ្រូញាតិញោមទាំងអស់បានអនុមោទនាត្រៃអរចេតនាបានដល់នូវសេចក្តីសុខគ្រប់ប្រការគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនាទេវាកន្ធ្វានិវេតយងសាពេលោកាមយេសាតាជីវន្តាហរហេតកាមនុញ្ញាំងភោជនំសាពេលផន្តមមជេតសាតិសាធុកាណមោទនីគណៈសនមស្ការីនឹងជ្រាបលាបងប្អូនអរគុណព្រះមេត្តាស្គាល់ឯងគុំលៀនចាក់គ្រូការជាជំរាបលៀងបងប្អូនជំរាបលៀងបងប្អូន